ពីព្រោះថាការធ្វើបុណ្យនេះញោមញាតមាន2បែបគេហៅថាធម្មទាននិងអមិសទានដោយឡែកអមិសទានចំណាយដើមទុនធនធានមានបានមានលុយកាក់ប្រាក់កាសបរិច្ចាគច្រាក់ចាយចំណាយទិញដាំស្លស្លុកថ្នាំចុកប្រហុកអំបិលមលូស្លាយកមកទទួលភ្ញៀវប្របោកប្របៀកភេសជ្ជៈទឹកត្រជាក់ទឹកក្តៅបាយទឹកនំចំណីត្រីសាច់នោះអានឹងគេហៅថាអមិសទានប៉ុន្តែដោយឡែកមកប៉ែកខាងធម្មទាននេះក៏ជាបុណ្យមួយទៀតដែរដែលលោកអាចារ្យបានឃោសនាផ្សព្វផ្សាយបំផ្លងសម្លេងពុះទ្រូងមេឃជ្រែកសមុទ្រខ្យល់មួយថ្ងៃអាសៀលហើយថាការសម្ដែងពធទេសនាផ្សព្វផ្សាយពធទេសនានឹងគឺជាការជួយដល់ព្រះពុទ្ធសាសនាបរិបូរដោយបញ្ញាសមដូចពាក្យថាសោះសោសាំងលភទេបញ្ញាការស្ដាប់ដោយល្អក៏រមែងបាននៅបញ្ញាសុតតាមយៈបញ្ញាបញ្ញាកើតពីការស្ដាប់រួចមួយទៀតថាធម្មបូជាមហាបញ្ញោបូជាដល់ពធក៏មានបញ្ញាអីចឹងមនុស្សមនីទាំងអស់ដែលចេះធ្វើបុណ្យសន្ទានថ្ងៃនេះក៏អាស្រ័យមកពីការស្ដាប់ធម៌ចឹងបានជាមានកម្មវិធីសម្ដែងពធទេសនាបើអញ្ចឹងនិយាយពីប្រយោជន៍ពធទេសនានឹងបន្តិចទៅមើលថាតើការស្ដាប់ធម៌ទេសនានឹងមានប្រយោជន៍អីបានជាពេលបុណ្យនឹងក៏និមន្តសម្បើម្លេះចង់មុនលោកទេសនឹងសម្បើម្លេះហើយនិមន្តសិតទៅមកពីទីក្រុងភ្នំពេញទៅទៀតនៅចិត្តក៏និមន្តឆ្ងាយក៏និមន្តហើយបើអញ្ចឹងហើយការកាត់រនិមន្តលោកយមទេសនាអញ្ជើញអាចារ្យមកបញ្យលធននឹងមានប្រយោជន៍អីបានជានិមន្តអាត្មានឹងសំដែងប្រាប់ថាចេះថាមានប្រយោជន៍ណាស់តពាំងស្នងអាស័យកូនប្រុសស្រីស្នងម្ដាយឪពុករូបម្ដាយបាត់ទៅក៏ប៉ុន្តែគេឈ្មោះម្ដាយនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនឹងឪពុកម្ដាយអាចឲ្យពុនរាយនៅលោកទាំង3អាចបើតពាំងស្នងអាស័យបើតពាំងដោះចេញពីគុំអាស័យមិនព្រមអាស័យជួយការពារគេកាច់តពាំងនឹងយកទៅស្លបាត់ហើយមិនបានស្នងអាស័យទេហើយចង់ឲ្យតពាំងស្នងអាស័យតលាតពាំងនឹងវាដោះក្នុងគុំអាស័យអាស័យនឹងជួយថែអាសាតពាំងមានន័យថាបើចង់ឲ្យកូនចៅតបស្នងសងគុណថែរាសាពូជពងវងតកូលតលតម៉ែឪដូនតាម៉ាកងថែអាសាការពារកូនចៅផៅសន្តានព្រៀងលៀនកុំឲ្យបែកខ្ញែកចេញពីគុំអាស័យចេញពីទឹកពូជពងវងតកូលទំនៀមទម្លាប់វប្បធម៌ជាតិរបស់យើងហើយតងាកចេញចប់ហើយជាស្ដែងម៉ែឪដូនតាម៉ាកងគាត់ស្លាប់បាត់ទៅបន្សល់ទុកនៅដីធ្លីស្រែចំការច្បារតំណាំលុយកាក់ប្រាក់កាសផ្ទះសបែងកលែងឋានទុកឲ្យកូនអើយកំណើតគាត់ស្លាប់ទៅគេលោតគាត់ភ្លាត់កំណើតទៅក្នុងទីមិនសមគួរកូនឯនេះអត់ចេះកូនឯនេះអត់ដឹងថាធ្វើបុណ្យសន្តានណាមិចសមទៅនឹងអតិពលសាសនាដតីគេជ្រៀតគេជ្រែកចែកមកតដើមបរិស័ទកូនចៅយើងផងកូនចៅយើងបួសក៏មិនបួសរៀនក៏មិនរៀនស្ដាប់ធម៌ក៏មិនស្ដាប់ទៅទៀតអតិពលដតីជ្រៀតមកទៀតចប់លែងចេះធ្វើបុណ្យហើយបើលែងចេះធ្វើបុណ្យម៉ែឪនឹងដាច់ហើយទំនៀមទម្លាប់ល្អពីម៉ែពីឪពីដូនពីតាមកហ្នឹងដាច់ហើយក៏លោតម៉ែទៅកើតជាប្រែតរងចាំហាមាត់ចាំកូនគេឧទ្ទិសផលមកឲ្យអូអញខំ
រស៊ីមានលុយកាក់ប្រាក់កាសទុកនៅកូនទាំងអស់ឥឡូវចាំមើលកូនគេធ្វើឲ្យស្លាប់មកហ្នឹងអត់បានយកមកកាក់ម៉ាស៊ីនមកទេមានបុណ្យ 70% ខ្វះតែ 30% ទៀតបានទៅកើតជាមនុស្សទេផ្ដាងគេដែរឲ្យតែកូនធ្វើបន្តិចមកទៀតគ្រប់រួចដល់តែកូនគេមិនធ្វើអត់បានទេមិនដឹងថាសត្វតវត្តណាចេញរួចទេហើយបើកូនមិនបានមកស្ដាប់ធម៌មិនបានមកយល់ដឹងបើអញ្ចឹងហើយអត់ចេះអត់ដឹងបានជាយើងគិតឃើញថាសាសនាព្រះពុទ្ធដែលព្រះអង្គនិព្វានទៅជាង2000ឆ្នាំហើយមកទល់ថ្ងៃនេះដែលរុងរឿងរីកចម្រើនទៅបាននឹងអាស្រ័យពីការស្ដាប់ពីជំនាន់ដើមវាមិនទាន់មានសិភៅទេមនុស្សចេះដឹងធម៌អាតតគ្នាសំដែងតតគ្នាស្ដាប់រហូតដល់សង្គាយនីទី3ឯណោះទើបបានមានអសរសិភៅមើលនឹងឡើងបើអញ្ចឹងធម៌ទេសនារបស់ព្រះអង្គទោះបីនិព្វានទៅជាង2000ឆ្នាំនៅមានតែគេជំនឿគេគោរពមកទល់ថ្ងៃហ្នឹងអាស្រ័យការស្ដាប់បានជាយើងនឹងឲ្យមកស្ដាប់ធម៌ឲ្យកូនចៅចេះស្ដាប់ដែរកុំឲ្យកូនចៅខ្លះយល់ច្រឡំថាអើយដល់តបុនខ្ញុំបនយាយខ្ញុំទៅនិមន្តលោកគ្រូនេះនិមន្តលោកគ្រូនោះយកមកសំដែងឲ្យយាយតាស្ដាប់ស្ដាប់មើលទៅឮតែឲ្យយាយតាស្ដាប់ខ្លួនឯងអត់ស្ដាប់ផងទេនិមន្តលោកមកសំដែងឲ្យយាយតាស្ដាប់ប៉ុន្តែយាយតាគាត់ធ្វើបនបានមកសន្ធឹកឲ្យមិនយូរប្រមាណគាត់ស្លាប់ទៅអស់ឯយើងឯណាវានៅរស់រៀនមានជីវិតមិនបានបួសមិនបានរៀនឲ្យមិនបានស្ដាប់បានអីនឹងចេះអញ្ចឹងអ្នកដែលគួរស្ដាប់ខ្លាំងជាងគេគឺក្មេងក្មេងនឹងឯងព្រោះយើងបានចូលសាលាបាលីសាលាធម្មៈអីគេណាហើយបើអញ្ចឹងហើយបើមិនស្ដាប់ទេមិនដឹងគេប្រគេនលោកហ្នឹងអាម៉េចហើយមិនដឹងថាថ្វាយអង្គមហ្នឹងអាម៉េចហើយមិនដឹងថាធ្វើបុណ្យហ្នឹងអាម៉េចបានគេឲ្យស្ដាប់ព្រោះតែរឿងនេះការស្ដាប់ធម៌អាចធ្វើឲ្យមនុស្សហ្នឹងដូរចិត្តពីអាក្រក់មកល្អបានដូរចិត្តពីគំនិតខុសមកគំនិតត្រូវបានជាក់ស្ដែងញោមញាតិពុទ្ធបរិស័ទទាំងឡាយអនាថបណ្ឌកសេដ្ឋីជាសេដ្ឋីមានទ្រព្យសម្បត្តិតែងឲ្យបាយទឹកដល់ជនអនាថាកាលពីសម័យពុទ្ធកាលគេបានស្ដាប់ធម៌យល់ចាក់ធ្លុះមោះមុតនៅក្នុងធម៌ហើយនឹកសំណោះទៅដល់កូនប្រុសអោអាត្មាអញមានកូនប្រុសមួយកូនប្រុសនឹងមិនដែលទៅស្ដាប់ធម៌អាសោះបើអត់ពីអញទៅកូននឹងមិនដឹងទៅជាយ៉ាងណាទេទោះបីមានមាសពេជ្រលុយកាក់ប្រាក់កាសយ៉ាងណាបើគ្មានធម៌នៅក្នុងខ្លួនទេមិនអាចបានសុខឡើយហើយអញ្ចឹងជួលកូនឲ្យទៅស្ដាប់ធម៌អាកូននឹងបានស៊ីឈ្នួលស្ដាប់ធម៌មកស្ដាប់ល្ងាចទៅដល់បើកប្រាក់ខែថ្លៃស្ដាប់ធម៌ស្អែកមកស្ដាប់ទៀតទៅដល់ផ្ទះបើកប្រាក់ខែថ្លៃស្ដាប់ធម៌គេមកស្ដាប់ត្រង់ថាលោកទេអីមិនទេទៅស្រាញ់ទៅលោកព្រះអង្គសំដែងឲ្យមិនសំដែងទៅស្រាញ់ព្រះអង្គស្ដាប់ឲ្យទៅល្ងាចងាងទៅផ្ទះបើកប្រាក់ខែថ្លៃស្ដាប់ធម៌ដល់តែស្អែកឪពុកថាណែកូនកូនឯងស្ដាប់ឲ្យចាំបានមកគាថាមកឪពុកនឹងឲ្យ1000កហបណៈមែនទេឪមែនណាស្ដាប់ឲ្យចាំមកគាថាមកអញ្ចឹងចង់ស្ដាប់ឲ្យចាំថាកំភៃបើអញ្ចឹងឲ្យតែបាន1000កហបណៈខ្ញុំស្ដាប់ឲ្យចាំមកស្ដាប់ទៀតមិនយកចិត្តទុកដាក់ក្នុងការស្ដាប់ទេឮទៅសង្ឃឹមថាចាំហើយប៉ុណ្ណឹងល្ងាចដល់1000ណាទៅដល់ផ្ទះឪហៅសួរថាម៉េចកូនបានទេបានមកគាថាអើឥឡូវសោតឲ្យឪស្ដាប់មករៀបតរោសោតវាភ្លេចបាត់ទៅមិនយកចិត្តទុកដាក់មិនដឹងថាម៉េចភ្លេចបាត់ទៅថាមិនត្រូវ
វាគ្រាន់តែឮទៅមាត់បានថាតាមគេថាសុខចេពុលិស្ដាប់ហើយគិតហើយសួរហើយកត់ហើយដល់តែមាត់យើងបានថាអាខាងដាតយើងវាមិនទទួលអញ្ចឹងមិនដឹងថាម៉េចឲ្យត្រូវអត់ទេរនឹកអត់ឃើញអើបើអញ្ចឹងកូនឯងអត់ហើយស្អែកទៅទៀតថ្ងៃហ្នឹងបានតែ100អាដែលទេបើស្អែកប្រឹងមែនទែនបាន1000កូននេះស្អែកមកស្ដាប់មកសាទៀតស្ដាប់យកតែមែនទែនហ្មងដល់មកស្ដាប់យកមែនទែនព្រះអង្គសំដែងទៅឯនោះគេស្ដាប់យល់អូយល់ដឹងធម៌អាច្បាស់លាស់អ្នកថាលោកឪពុកអញជាមនុស្សល្អទ្រព្យសម្បត្តិគេអកគាត់បានមានហើយជីវិតរបស់កូនគាត់បានប្រគល់ឲ្យហើយប៉ុន្តែត្រូវប្រគល់ព្រះធម៌ឲ្យកូនទៀតបើកូនរស់នៅគ្មានធម៌ទេមិនបានសុខដោយលោកឪពុកទេលោកឪពុកជាសេដ្ឋីមានទ្រព្យសម្បត្តិច្រើនហើយមានធម៌នៅនឹងខ្លួនចំណែកអញជាកូនបានត្រឹមតែទទួលទ្រព្យសម្បត្តិមកគ្មានចេះអីសោះគ្មានដឹងអីសោះម្ល៉ោះហើយមុខតែនឹងយកទៅប្រព្រឹត្តខុសដោយអំពើបាបផ្សេងផ្សេងអញ្ចឹងឪពុកអញចង់ឲ្យអញក្លាយជាមនុស្សល្អក្នុងសង្គមតាយល់ដឹងគុណឪអូអញ្ចឹងឪឲ្យអញស្ដាប់ធម៌ហ្នឹងវាប្រសើរលើសជាងអាតម្លៃរាប់ពាន់កហបណៈនឹងទៀតបើយល់ដឹងធន់វាច្បាស់លើសនោះទៀតស្រាប់តែលែងទាលុយតែមកមកដល់ល្ងាចនឹងលែងទាលុយហើយយល់ដឹងថាឪគេចង់ឲ្យល្អសោះអីចឹងយើងគិតឃើញហើយដើម្បីឲ្យបានคลายទៅជាមនុស្សល្អគេសុខចិត្តជួលមនុស្សឲ្យស្ដាប់ហើយសាសនាព្រះពុទ្ធយើងអត់បាច់ជួលគេទេញោមញាតកាត់មករស្ដាប់បានជាអាត្មាមានកម្លាំងចិត្តដែរដែលឃើញមកទាំងក្មេងទាំងចាស់ឯស្រុកនេះលោកអាចារ្យប្រកាសអ្នកម្ចាស់បុត្រនឹងឲ្យមានមុខទាំងអស់គ្នាទៀតអូអានឹងរិទ្ធមានកម្លាំងដល់ហ្មងការស្ដាប់វ័យក្មេងក៏ដោយអាចប្រែប្រួលចិត្តបាននិយាយពីនាងខុជុត្តរាដែលជាស្រីខ្នងកោមហុចខ្នងកោមនឹងកម្មពៀពិជាតិមុនមកនឹងលោកបិណ្ឌបាតនឹងលោកខ្នងកោមនាងនឹងឃើញលោកនឹងកោមធ្វើពើធ្វើពុតកោមតាមលោកត្រោត្រោត្រោអញ្ចឹងទៅដល់តែធ្វើទៅគេសោចបានតែគេសោចជូរទៅចេះតែធ្វើតម្រាប់តាមលោកដូចបុរាណខ្មែរពោលថាអូនហើយក៏មើលងាយបងប្រយ័ត្នពីឆ្លងម្ដងម្នាក់ទេមែនញោមឲ្យស្រាប់តែកើតឡើងកោមនឹង500ជាតិកាលពីមុននឹងមានមិត្តភក្តិស្រីស្រីដូចគ្នាគេទៅសាងភ្នោះបុស្សជាសាមណេរីសម្រាប់គុណធម៌អស់ហើយឯងមិនចាត់ទុកគោរពគេជាអ្នកមានគុណធម៌ទេនៅតែចាត់ទុកគេជាមិត្តសម្លាញ់មិត្តសម្លាញ់ព្រើគេឲ្យវល់ក្បងហុចកធក់ដេហុចប្រអប់ដេអីទៅមានអីស្រាប់តែវាកម្មពៀដោយសេចក្តីប្រមាថនឹងទៅកើតជាអ្នកពង្រើគេ500ជាតិអត់ព្រមដឹងខ្លួនជាតិនេះកុំឲ្យពង្រែគេទៀតអត់ដឹងខ្លួនគេប្រើឲ្យទៅទិញផ្កាគេងលុយគេរាល់ថ្ងៃឧបមាថាគេឲ្យទិញ1000ទិញ2000ឯងទិញតែ1000ណែគេង1000ទុកឲ្យរាល់ថ្ងៃចឹងណាចេះតែគេងចឹងទៅអាងថាថកែស្រីនឹងមិនដឹងចេះតែគេងហែកម្មពៀប៉ណ្ណឹងឲ្យអត់ដឹងខ្លួនទៀតដល់តែឃើញឆ្ងល់គេទៅស្ដាប់ធម៌រាល់ថ្ងៃហ្នឹងប្រយោជន៍ស្អីធម៌ហ្នឹងគេទៅស្ដាប់ធម៌គេចូលចិត្តហ្នឹងបានប្រយោជន៍អីថ្ងៃហ្នឹងត្រូវកែប្រើឲ្យទៅទិញផ្កាអឺទៅស្ដាប់ធម៌មួយផ្លែតសិនចាំទៅទិញផ្កាក្រោយចូលមកស្ដាប់ដល់ស្ដាប់យូរយូរយល់អូទោសអាលួចគេហ្នឹងខ្លាំងណាស់លួចគេស្លាប់ទៅធ្លាក់នរក់រងទុក្ខលំបាកវេទនារាប់លានរាប់សែនរាប់ឆ្នាំត្រូវភ្លើងឆេះរំគុំរំគៀនលំបាកណាស់
ហើយចេញផុតពីនរកនៅសេះសល់ផលកម្មមកកើតជាប្រេតហូបមិនឆ្អែតអត់អាហារត្រូវភ្លើងឆេះដុតរោលពោះកាពះនឹងភ្លើងធៀបដុតរោលលំបាក់រងទុក្ខវេទនាហើយលាក់ដោលិតខ្ទុះលិតឈាមលិតកំរងសាកសពម៉ូតលាមួកសពយ៉ាងចេញផុតពីប្រេតមកកើតជាអសុរកាយមាត់ប្រប៉ុនរុនគូតមជុលផឹកតែទឹកមិនឆ្អែតផងរាប់រយឆ្នាំទៀតចេញពីអសុរកាយមកកើតជាសត្វដេរិឆានជាគោជាកបីជាតំរីជាសេះជ្រូកមាន់ទាលាអូតត្រូវគេវាយគេដំគេច្រំគេធាក់គេទាក់គេទឹមគេកាប់គេសម្លាប់គេសម្លេះគេគ្រីវគេវះគេពលះគេពលាត់គេពងរត់គេពងរះឲ្យព្រាត់ឲ្យប្រាសចាក់សេចក្តីសុខបានទុកលំបាកយ៉ាក់យ៉ាប់សពបែបយ៉ាងសេះសល់ផលកម្មពីដេរិឆានមកកើតជាមនុស្សមិនបានមនុស្សល្អទៀតប៉ះលើមនុស្សខ្វាក់មនុស្សខ្វិនមនុស្សខ្វងមនុស្សថ្លង់មនុស្សកោវីវរវក់ឈួតអូអាត្មាអញវរហើយអីគិតមើលទៅមកកើតជាមនុស្សរត់ទទួលទៀនមកត្រូវចោលលួចត្រូវភ្លើងឆេះត្រូវចាញ់បោកគេបានអីបន្តិចមកគេលួចបាត់ខាតបងខ្ញុំបង្រើគេរាប់រយជាតិអូកម្ពៀលួចគេម្ដងហ្នឹងរងទុកលំបាកយូរតាអញ្ចឹងអញជាតិហ្នឹងទៅជាខ្ញុំពង្រើគេហ្នឹងមកពីកម្ពៀជាតិមុនលួចគេត្មងហើយឥឡូវអញលួចថែមទៀតអញ្ចឹងមានតែជាតិក្រោយអញខ្ញុំគេទៀតដល់អញ្ចឹងនាងពិចារណាឃើញធေါ်អូអត់កើតទេអញឈប់លួចហើយជាតិនេះខ្នងកមផងខ្ញុំពង្រើគេផងអញ្ចឹងហើយអញអត់ដឹងខ្លួននៅតែខំលួចទៀតអញ្ចឹងរៀងចាលស្ដាប់ធေါ်បានសម្រេចដល់សោតតាទៅទិញផ្កាដល់ទាំងអស់មុខភ្រត្រាប្រព្រឹមញញឹមប្រប្រៃឲ្យផ្កាមកបាច់ធំយកមកឲ្យលោកស្រីធ្វើកែជាវាយស្រីថាហីនាងហិចថ្ងៃហ្នឹងមិនក៏បានផ្កាច្រើនម្លេះឲ្យលុយទៅប្រហែលរាល់ថ្ងៃដែរនាងនឹងថារាល់ថ្ងៃខ្ញុំលួចថ្ងៃហ្នឹងខ្ញុំអត់លួចហិចមិនក៏ថ្ងៃហ្នឹងមិនលួចហើយមិនក៏មុខស្រស់ម្លេះថាបានជាខ្ញុំមុខស្រស់មកពីខ្ញុំបានស្ដាប់ធေါ်បានជាខ្ញុំមិនលួចមកពីខ្ញុំបានស្ដាប់ធေါ်អីរួចធေါ်ហ្នឹងមិនក៏ប្រកែម្លេះធ្វើឲ្យនាងលែងលួចហើយធ្វើឲ្យនាងមុខស្រស់អញ្ញឹមស្រស់ម្លេះមើលនាងសំដែងធေါ်ហ្នឹងឲ្យខ្ញុំស្ដាប់បន្តិចមើលធေါ်ហ្នឹងឲ្យមិនសំដែងអត់បានទេបើលោកស្រីចង់ឲ្យខ្ញុំសំដែងដាក់ក្រែខ្ញុំខ្ពស់ជាងមិនព្រមអីចឹងដាក់ក៏ដាក់ដែរដាក់ឲ្យនាងខ្ញុំបង្រើនៅអង្គុយលើក្រែខ្ពស់សំដែងឲ្យស្ដាប់ជ្រះថ្លាទាំងអស់គ្នាបានលែងបៀតបៀនគ្នាខំធ្វើបន់សន់ទានទាំងអស់គ្នាណាវាប៉ាសាអញ្ចឹងបានឃើញថាកុំតែបានស្ដាប់ធំនឹងនរកប្រមាណជាតិទៅទៀតទេឥឡូវវាភ្លឺស្វាងហេតុនឹងហើយបានជាវិសាខាអាណិតពួកម៉ាក់មកក្រុមណានាងនឹងបានសម្រេចសោតតាតាំងពី7ឆ្នាំពួកម៉ាក់មកក្រុមនឹងគេមិនដែលធ្វើបន់សោះឥឡូវចាស់ចណាស់ប្រប៉ុណ្ណេះត្រៀមតែខ្លួនស្លាប់ចិត្តដល់ថ្ងៃស្លាប់ហើយអត់រកបន់សោះពួកម៉ាក់មកក្រុមនឹងសុំអភ័យទោសបើសម្ដែងទៅប៉ះពីអីសុំញោមញោមកុំខឹងអាត្មាអាត្មាថាទៅតាមរឿងឯណាគេហូបស្រាអូយខ្មែរយើងចេះហូបស្រាហូបអីក៏ប៉ុន្តែដល់កើតយាយកើតតាទៅចាស់ចាស់លែងឯនំនេះរវត្តហើយពួកម៉ាក់នាងមកក្រុមហ្នឹងអត់ខ្ចីឈប់គិតតែពីស្រាលហូតហើយនាងនឹងអាណិតថាជាតិនឹងស្គាល់គ្នាប៉ុណ្ណឹងជាតិក្រោយគ្នាទៅនរកប្រែតបើអញ្ចឹងហៅគ្នាឲ្យមកស្ដាប់ធម៌បានម្ដងមកអាណិតពួកម៉ាក់ណាដល់តែហៅមកមានអីសៀតចិកេះដាក់ដបម្នាក់មួយមកដល់ហ្មងមកអង្គុយពីមុខលោកទេសស្ដាប់ផ្ដាច់ក្រេបផ្ដាលជុលដបគ្នាអីចឹងណាពីមុខហ្នឹងហ្មងអាហ្នឹងវាគិតទៅថាខ្លែមធម៌ស្ដាប់ផ្ដាច់ក្រេបផ្ដាល
ហើយអ្នកអង្គុយក្បែរនឹងចេះតែខាត់ចាញ់ឯនេះខាត់ចាញ់ឯនោះខាត់ចាញ់ចុះឡើងចុះឡើងទៅរឿងវែងឆ្ងាយប៉ុន្តែសំដែងសង្ខេបឲ្យងាយយល់ទៅដល់យូរទៅនាងនាងនឹងនឹកពិចារណាខ្លួនឯងថាយីអញវាអន់ម្លេះគេឃើញអញគេមិនស្ដីរអអញគេដើរចេញពីអញគេខិតចេញពីអញយូរយូរអង្គុយតែគ្នាឯងគ្មានអ្នកណាមកក្បែរអីអញក៏អន់ម្លេះហើយក៏ដើរចំណំចំណំអញតម្លៃអញក៏វាអន់ម្លេះគេលែងស្ដីរអអស់លីងអញ្ចឹងនឹកឃើញចុះឡើងហ្នឹងមកពីអាដបនឹងតែហ្មងឯងអញអន់ខ្មាស់គេគប់អាដបនឹងចោលឲ្យទាំងអស់គ្នាទៅស្ដាប់ធម៌ម្ដងយែណាញោមមើលឃើញដែរកុំតែបានពធជួយមិននឹងទៅដល់ណាទេហើយអ្នកស្ដាប់ធម៌ហ្នឹងកុំថាក្មេងកុំថាចាស់ក្មេងក្មេងខ្លះយល់ជាងចាស់ទៀតព្រះអង្គទៅសំដែងនៅនគរអាឡូវីព្រះអង្គទៅគឺរៀបក្រែរៀបអាសនៈថ្វាយហើយព្រះអង្គមិនព្រមសំដែងសោះហើយអ្ហ្មិចមិនព្រមសំដែងតាមពិតព្រះអង្គនៅចាំក្មេងស្រីម្នាក់ដែលគេមានបំណងចង់មកស្ដាប់ធម៌ដែរកូនអ្នកដំបានញ៉ោរៀបចំបាយទឹកពង្រើម៉ែឪធ្វើកិច្ចការរួចធ្វើដំណើរមកនឹងរាប់យោចុះហើយគេចេះតែឆ្ងល់ចុះរៀបអាសនៈព្រះអង្គឡើងគង់ហើយគេអង្គុយចាំឲ្យលហប់មិនក៏ព្រះអង្គមិនព្រមសំដែងបើយើងថាសាមញ្ញមិនក៏ព្រះអង្គព្រមទេគេអង្គុយចាំស្ដាប់ហើយព្រះអង្គនៅចាំអីស្រាប់តែនាងនឹងមកដល់ចែកគេចែកឯងម្ដងអង្គុយពីមុខព្រះព្រះអង្គសួរថានាងកុមារិកានាងមកពីណាខ្ញុំម្ចាស់អត់ដឹងទេអើចុះនាងត្រឡប់ទៅវិញទៅឯណាខ្ញុំម្ចាស់អត់ដឹងដែរនាងមិនដឹងមែនណាខ្ញុំម្ចាស់ដឹងដឹងហ៎អត់ផងស្រាប់តែយាយយាយហ្នឹងឆ្ងល់ហ្មងហ៊ីក្មេងនេះមកពីណាក៏ឆ្លើយមិនណានិយាយជាមួយព្រះអីព្រះអញ្ចឹងហើយបើព្រះសួរថាមកពីណាមិនក៏មិនប្រាប់ថាមកពីផ្ទះជាងដំបានយោប្រាប់អីអញ្ចឹងដល់អញ្ចឹងនឹកឃើញមិនក៏នាងហ្នឹងក៏ប្រហើនម្ល៉េះអាហ្នឹងនឹកក្នុងចិត្តថាអញ្ចឹងភាសាខ្មែរយើងណាថានាងហ្នឹងមិនក៏ប្រហើនមិននិយាយព្រះអញ្ចឹងទៅរកព្រះអាដល់តែគេកំពុងឲ្យឆ្ងល់អញ្ចឹងទៅព្រះអង្គសួរទៀតនាងតថាគតសួរថានាងមកពីណាមិនក៏នាងថាមិនដឹងនាងថាព្រះអង្គហើយមកកើតជាមនុស្សហ្នឹងដឹងហើយក៏ប៉ុន្តែថាពីមុនពីមកមនុស្សហ្នឹងមកពីនរកក៏មិនដឹងមកពីផែតក៏មិនដឹងមកពីឋានសួគ៌ក៏មិនដឹងវាលវត្តសង្សារមហាធំធេងហ្នឹងវាធំណាស់ជួនកាលទៅនរកជួនកាលទៅផែតជួនកាលទៅព្រំជួនកាលមកកើតពីមរជួនកាលមកកើតពីមចជួនកាលកើតពីរៀងជួនកាលជាធោកដាលហើយបើអញ្ចឹងនោះវាមិនទៀងមិនដឹងថាជាតិមុនហ្នឹងជាស្អីហើយមកពីណាណាព្រះអង្គបានថាមិនដឹងមកពីណាហ្នឹងម្យ៉ាងរបស់គេដែរអាយចោះតថាគតថាអាយចោះនាងទៅវិញទៅឯណានោះមិននាងថាមិនដឹងដែរព្រះអង្គហើយកើតជាមនុស្សនេះកលែងឋានមនុស្សនឹងដូចជាផ្ទះសំណាក់ផាអាស្រ័យសម្រាប់ជ្រកកោនអញ្ចឹងណាយើងធ្វើដំណើរវែងឆ្ងាយដូចដើមឈើមួយនៅកដាលវាលអាយអ្នកមកពីជើងពីត្បូងមកហត់ក្តៅពេកមកជ្រកដើមឈើនឹងដល់តែថ្ងៃរសៀលទៅគេចេញដំណើររៀងរៀងខ្លួនខ្លះទៅជើងខ្លះទៅត្បូងយ៉ាងណាមិញភពផែនដីនឹងយាយខ្លះមកពីតាវតឹងតាខ្លះមកពីយាមមាយាយខ្លះមកពីដោះសិតយាយខ្លះមកពីស្វាយរៀងខ្លះមកពីកំពង់ចាមមកកើតនៅនឹងហើយដល់តែអស់នៃសៃផលកម្មនឹងស្លាប់ទៅអ្នកណាទៅកំពង់ចាមទៅទៅអ្នកណាទៅដោះសិតវិញទៅទៅអ្នកណាទៅតាវតឹងទៅទៅរួចអ្នកណាទៅនរកក៏ទៅទៅបែកគ្នាអញ្ចឹងអញ្ចឹងនាងនឹងថាខ្ញុំព្រះអង្គមិនដឹងថាស្លាប់ពីនឹងទៅទៅកើតឯណាទៀតទេបានជាខ្ញុំព្រះអង្គថាទៅវិញនឹងមិនដឹងទៅឯណាណូអូម្យ៉ាងទៀតដែរអីចោះតថាគតថានាងមិនដឹងមែនណាម៉េចក៏នាងថាដឹងវិញបានជាខ្ញុំព្រះអង្គថាដឹងនឹងវាដឹងតែស្លាប់មកតែស្លាប់គេមិនផុតអីចុះបើតថាគតថានាងដឹងមែនណាម៉េចក៏នាងថាអត់ដឹងវិញ
ថាមិនដឹងទៀតហ្នឹងវាមិនដឹងថាស្លាប់ថ្ងៃណាពេលណាអីចេះអញ្ចឹងឯងបានចិត្តខំសុំបន់ពីឥឡូវទុកឲ្យហើយយាយយាយមិញហ្នឹងបតូសនាងដល់តែឃើញអញ្ចឹងជាហោមាត់សម្លឹងមើលមុខវិញកូនពីណាគេក៏ឆ្លាតម្លេះណោះចេះធွာជាងឯងទៀតយល់ច្បាស់ណាអីចឹងការស្ដាប់ធម៌វាមានប្រយោជន៍អញ្ចឹងបានជាញោមញាតនឹងដឹកនាំកូនចៅឲ្យចេះស្ដាប់ធម៌ពីក្មេងទៅឲ្យហើយឥឡូវស្ដាប់ធម៌ឲ្យក្នុងទីនេះនិយាយជាកិច្ចចាប់ផ្ដើមក្នុងកម្មវិធីបុណ្យយើងផ្ដោតអារម្មណ៍ទៅលើព្រះពុទ្ធសាសនាហេតុអីបានជាប្រទេសកម្ពុជាយើងនឹងជឿព្រះពុទ្ធសាសនាថាបានជាយើងជឿព្រះពុទ្ធសាសនាពីព្រោះទី1ពុទ្ធសាសនានឹងនាំឲ្យសុខខ្លួនយើងទី2ពុទ្ធសាសនានឹងនាំក្រុមគ្រួសារបងប្អូនយើងឲ្យបានសុខដែរទី3ពុទ្ធសាសនានឹងនាំឲ្យប្រទេសជាតិទាំងមូលនឹងបានសុខសន្តិភាពទី4ពុទ្ធសាសនានឹងនាំឲ្យពិភពលោកទាំងអស់បានសុខសន្តិភាពប្រទេសណាក៏ដោយដែលគេបង្កើតមានច្បាប់ទម្លាប់មានប៉ូលីសសពយ៉ាងនឹងគឺគោលបំណងរក្សាសុខរក្សាសន្តិភាពស្រុកគេក៏ប៉ុន្តែរក្សាសន្តិភាពពីខាងក្រៅបើយើងមានសាសនារក្សាពីផ្លូវចិត្តទៅផងអានឹងបានវាស្រួលដូចមនុស្សទៅលោតទឹកលើស្ពានជ្រួយយងវាយអញ្ចឹងវាមកពីអីមកតែពីអាផ្លូវចិត្តខាងក្នុងបានអប់រំអារូបរាងកាយជារបស់មិនដឹងអីជាដុំសាច់ជាដុំឆ្អឹងឈាមតសៃស្បែករួចមានចិត្តនៅខាងក្នុងអាចិត្តនឹងយើងគិតមើលរូបរាងកាយគេយកទៅហាត់លេងសៀកបានដើរលើខ្សែពួរអីបានហើយគេហាត់កាយប៉ុន្តែយើងអត់ដែលហាត់ចិត្តព្រោះយើងដោះក្អែលផ្លូវកាយបានប៉ុន្តែយើងអត់ដែលដោះក្អែលផ្លូវចិត្តមិនដឹងថាចិត្តយើងយ៉ាងណាអញ្ចឹងបើយើងគិតផ្លូវចិត្តបើគេយកមកវឹកហាត់វិញរបស់ទាំងអស់ដែលនៅលើលោកយើងឃើញរាល់ថ្ងៃនេះមិនមែនដុំសាច់នឹងអ្នកធ្វើឲ្យកើតទេគឺចិត្តអ្នកនាំអាចទាំងអស់ណាញោមកើតមានជាវត្ថុកើតមានជាទូរទស្សន៍កើតមានជាម៉ូតូស៊ីក្លូឡានកើតមានជាទូរស័ព្ទដោយសារអីរហូតមានឡានមានយន្តហោះដោយសារផ្លូវចិត្តទេនេះហើយសមាធិជាលោកីយោនិសោមនសិការៈនិងមនសិការៈចេតសិកការពិចារណាសមាធិជាលោកីផងគេរកឃើញវត្ថុឃើញទូរទស្សន៍ទូរស័ព្ទយន្តហោះប៉ុណ្ណឹងបានគេធ្វើកើតអញ្ចឹងចិត្តយើងបើយើងយកវឹកហាត់ឲ្យមែនទែនគេអាចរកផ្លូវធ្វើឲ្យបានសុខសន្តិភាពពេញពិភពលោករបស់ដែលកើតឡើងទាំងអស់អាស្រ័យលើចិត្តអញ្ចឹងពធរនេះគឺជាថ្នាំអប់រំផ្លូវចិត្តឲ្យបានសុខរួចបើសិនជាក្តៅខ្លួនលេប៉ាណាដុលប៉ារ៉ាសេតាមុលថៃលីណុលអេតវីលេទៅវាជាប៉ុន្តែបើផ្លូវចិត្តនឹងទៅវាក្តៅហើយទៅមិនរកពធរនឹងយកមកលេបយកមកលាបយកមកព្យាបាលទេលោតទឹកសម្លាប់ខ្លួនហើយចងកសម្លាប់ខ្លួនលេបថ្នាំសម្លាប់ខ្លួនហើយបើអញ្ចឹងពធរនឹងជាឱសថព្យាបាលផ្លូវចិត្តរួចពុទ្ធសាសនានឹងហើយគឺជាពធរអញ្ចឹងបានជាយើងនឹងនាំគ្នាគោរពជឿពុទ្ធសាសនាពុទ្ធសាសនាផ្សាយចូលក្នុងដែនដីប្រទេសកម្ពុជាយើងតាំងពីពុទ្ធសករាជ309ឆ្នាំម្លេះពីមុនដំបូងប្រទេសខ្មែរយើងមានជំនឿដើមមួយដែលអ្នកសិក្សាស្រាវជ្រាវគេឲ្យឈ្មោះហៅថាសាសនាអូស្ត្រូអាស៊ីដែលយើងមានជំនឿជឿទៅលើអរុកអរិយអនត្តាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាហើយជាបន្តបន្ទាប់មកទៀតយើងបានទទួលឥទ្ធិពលព្រហ្មញ្ញសាសនា
លុះពុទ្ធសករាជកន្លងទៅ309ឆ្នាំគេនឹងរកឃើញទឹកតាងផោះតាងបញ្ជាក់ថាខ្មែរយើងបានទទួលឥទ្ធិពលពុទ្ធសាសនាតាមរយៈសិលាចារឹកនៅវោកាញ់ខាងយ៉ាត្រាងកម្ពុជាក្រោមព្រះពុទ្ធសាសនាដែលបានផ្សាយចូលមកនោះតាមរបៀបអ្នកជំនួញដែលគេរកឃើញពុទ្ធរូបជាច្រើនអង្គគេឲ្យឈ្មោះថាពុទ្ធរូបទីបកៈឬពុទ្ធរូបទីបង្កដែលអ្នកមកជំនួញជួញប្រែតាមសំពៅគេដាក់សម្រាប់ជាទីពឹងអញ្ចឹងយើងបានកាន់ទទួលឥទ្ធិពលពុទ្ធសាសនាហើយក្រោយពីសោណធេនិងឧត្តរធេដែលទទួលភិរៈពិធម្មាសោកយកសាសនាមកផ្សាយយើងបានទទួលឥទ្ធិពលពុទ្ធសាសនាតាំងពីពុទ្ធសករាជកន្លងទៅ300ឆ្នាំម្លេះក៏លុះមកដល់1560ខ្លះថា1200ទើបយើងបានទទួលព្រះត្រៃបិដកទៀតញោមឲ្យសតវត្សទី3ទី4ទី5ខ្មែរយើងងាករេបែមកជឿលទ្ធិព្រហ្មញ្ញសាសនាដែលគោរពព្រះពិស្ណុព្រះនរាយណ៍ដែលយើងឃើញតាមវត្តតាមអារាមមួយចំនួននោះវានៅជាប់ទឹកតាងផោះតាងកន្លែងខ្លះដែលវាមានជាប់ពាក្យអង្គពាក្យតាំងពាក្យរលាំងពាក្យបាដូចហៅថាអង្គគ្រូអង្គភ្នំតូចអង្គតាសោមអង្គរកាអង្គអីចឹងទៅអានឹងគឺជាកលែងដែលជាប់ព្រហ្មញ្ញសាសនារហូតតមកអ្នកដែលកាន់ពុទ្ធសាសនាក៏មានព្រហ្មញ្ញសាសនាក៏មានដល់មកសតវត្សទី13សម័យអង្គរពីមុននឹងសាសនាដែលយើងជឿនឹងមិនទាន់មានលទ្ធិហិនយានទេជាមហាយានផងមហាយាននឹងគឺលទ្ធិអាចារ្យវិទ្យធ្វើតាមអាចារ្យហើយលទ្ធិមួយទៀតគេហៅថេរវាទធ្វើតាមប្រសង់ប្រធេរៈហើយដល់តែយើងជឿតាមអាចារ្យដល់ដល់សតវត្សទី13ជំនាន់ជ័យវរ្ម័នទី7នឹងមានកូនមួយឈ្មោះតាមលិន្ទៈតាមលិន្ទៈនឹងក៏បញ្ជូនទៅឲ្យបួសនៅប្រទេសស្រីលង្កាដោយលើតំណែងថានៅប្រទេសស្រីលង្កាព្រះពុទ្ធសាសនាមាំទាំជាងគេមានគម្ពីរដីកាឯកសារហើយមានអត្ថកថាពុទ្ធសាសនាជាប់មាំជាងគេក៏បញ្ជូនតាមលិន្ទៈហ្នឹងឲ្យទៅដល់យកស្ទឹងកល្យាណីហ្នឹងធ្វើជាសីមាបួសដែលគេហៅថាស្ទឹងកលនីហ្នឹងបួសហើយរៀននៅប្រទេសស្រីលង្កាហ្នឹងជាង10ឆ្នាំបានត្រឡប់មកដល់ស្រុកខ្មែរយើងវិញនាំយកចម្លងយកពុទ្ធសាសនាបែបថេរវាទដូចយើងកាន់រាល់ថ្ងៃនេះគេហៅលទ្ធិហិនយានហ្នឹងយកមកផ្សព្វផ្សាយក្នុងប្រទេសកម្ពុជាយើងអញ្ចឹងទៅចាប់ពីពេលហ្នឹងមកយើងក៏បានទទួលលទ្ធិពុទ្ធសាសនាហិនយានមកធ្វើឲ្យប្រទេសយើងមានការគោរពបប្រតិបត្តិឯកភាពគ្នាទល់ទៅសពថ្ងៃអញ្ចឹងមកហើយកលែងខេត្តព្រៃវែងយើងក៏សិតតែធ្លាប់ជាប់ឈ្មោះល្បីជាហោហែមកដូចជាព្រះអង្គពូព្រះអង្គពៀនព្រះអង្គពាន់ពូបុរីព្រៃវៀជាពិសេសខាងព្រៃវៀហ្នឹងពីជំនាន់បុរាណមកមានប្រគុណម្ចាស់2អង្គព្រះនាមរតនភាណុមួយរតនភាណុមួយរតនសង្ហៈមួយ2អង្គបងប្អូនជាប់ញាតិវង្សមកបួសនៅព្រៃហ្នឹងបានគេវាមិនឲ្យកាប់ហើយយើងឃើញអង្គពូអង្គពៀនអង្គពន់ហើយពូបុរីអានឹងខាងពៀមចរខាងព្រះស្ដាច់យើងនឹងសិតតែធ្លាប់លឺវាសិតតែជាប់មានកលែងជាហោហែមកអញ្ចឹងយើងចាប់ដើមទទួលកាន់ឥទ្ធិពលពុទ្ធសាសនាហើយដល់តែពេលយើងរំលឹកឡើងវិញពីសម័យសោណធេនិងឧត្តរធេដែលនាំយកសាសនាមកផ្សាយក្នុងដែនដីយើងនេះពេលនោះប្រទេសខ្មែរយើងគេមិនដែលស្គាល់លោកហើយប្រធេរៈ2អង្គនឹងត្រូវចាត់ឲ្យមកតាមផ្លូវសមុទ្រវិច័យដុនពេលហ្នឹងគ
គេកំពុងតែជឿព្រហ្មញ្ញសាសនាផងវាស្រាប់តែមានអរិយទឹកនិងសមុទ្រនឹងវាចាប់កូនក្មេងក្មេងវាទៅលេងទឹកសមុទ្រចេះទៅលង់ទឹកស្លាប់ស្លាប់ញយញយពេកទៅគេថាអឺអរិយទឹកចាប់កូនក្មេងឯងបើអញ្ចឹងរៀបចំកម្លាំងគ្នាចាំបជាចាប់អរិយទឹកឲ្យតែឡើងមកកបិតបថៅដាវលំពេងនិងពាត់ចាប់អរិយទឹកស្រាប់តែលោកមក2អង្គញោមឲ្យជាពណ៌ក្រហមក្រហមប្រកេះតងោលគេមិនដែលឃើញលោកផងគេស្រែកអរិយទឹកឡើងមកហើយវើយអរិយទឹកគេពាត់ជាប់ទៅណាគ្នាគេពាត់ជាប់វត្តដល់អញ្ចឹងបានពិបាកណាស់សំបោគេថាអាត្មាមិនមែនអរិយទឹកទេអាត្មាជាអ្នកបួសយកសាសនាមកផ្សព្វផ្សាយដល់ញាតិញោមវាគាត់ជួនពេលហ្នឹងអរិយទឹកមកមែនលោកក៏បានបង្ហាញឲ្យគេស្គាល់អរិយទឹកវាផ្សេងលោកផ្សឹងបានគេជឿលោកគេជឿលោកគេជ្រះថ្លាគេថ្វាយខ្លួនជាឧបាសកឧបាសិកាបានស្ដាប់ធម៌ស្ដាប់អាពីលោកមកហើយគេជ្រះថ្លាប្រគេនដីកសាងវត្តចាប់ពីពេលនោះមកហើយអ្នកខ្លះទៀតទៅគេប្រគេនកូនដល់លោកប៉ុន្តែមិនមែនកូនកំមុំទេគឺកូនប្រុសប្រុសឲ្យបួសរៀនតបស្នងសងមករហូតអ្នកខ្លះប្រគេនកូនអ្នកខ្លះជូនប្អូនអ្នកខ្លះជូនបងអ្នកខ្លះប្រគេនឪឲ្យបួសទៅទៀតណាវាមានអ្នកបួសហោហែតពូជពងមកក្នុងប្រទេសកម្ពុជាដល់តែសាសនាពុទ្ធសករាជគ្រិស្តសករាជឆ្នាំ1560យើងបានទទួលបត្រៃ3ដកនិងប្រកែវមរកតប៉ើងតាមសពើមកពីស្រីលង្កាទៀតទុកជាសម្បត្តិខ្មែរអញ្ចឹងចាប់ដើមមានវត្តមានអ្នកបួសអញ្ចឹងអាត្មាចង់និយាយពីប្រភពប្រវត្តិសាសនានឹងដើម្បីឈានឲ្យចូលមកដល់ដំណាក់កាលនៃអ្នកបួសអញ្ចឹងខ្មែរយើងមានអ្នកបួសហើយណាញោមចាប់ដើមមានអ្នកបួសផ្សាយសាសនាមកហើយដែនដីខ្មែរយើងខាងព្រៃវែងនឹងបន្តពីខេត្តតាកែវមកព្រៃវែងខេត្តចាស់ទុំដែរព្រោះដីដោះពីអង្គរបុរីមកមកបាភ្នំយើងនឹងហើយកន្លែងដែលមកផ្សាយសាសនាកន្លែងដែលសវណ្ណភូមិពិតប្រកបនឹងព្យាយាមស្រាវជ្រាវរកចោះរកឡើងទៅសង្ឃឹមថាបាភ្នំយើងនឹងច្រើនជាងគេរាជធានីវិជាធបុរៈពីពួកយើងវោះគិតទៅពីកំពង់ផែមកពីដើមគេមកចំនួនតាមកំពង់ផែតាមព្រលឹងកំពង់ផែអូកែវជាដើមអញ្ចឹងយើងឃើញថាដែនដីខេត្តព្រៃវែងយើងនេះគឺជាដែនដីប្រភពសាសនាចាស់ពីបុរាណសម័យនគរភ្នំគឺមុនសម័យអង្គរទៀតញែកងាកទៅខាងប្រទេសស្រីលង្កាទៅវិញបឋមមាសោកចាត់ឲ្យព្រះមហិន្ទថេរទៅពីដបងធម្មមាសោកមានសេចក្តីជ្រះថ្លានឹងពុទ្ធសាសនាកសាងចេតិយ 84,000 ឧបធម្មសាសនាប៉ុណ្ណឹងហើយទៅសួរព្រះមោគ្គល្លិពុទ្ធេសថេរថាខ្ញុំព្រះអង្គជួយសាសនាប៉ុណ្ណឹងឈ្មោះថាជាញាតិចិត្តរបស់ពុទ្ធសាសនាហើយនៅមោគ្គល្លិពុទ្ធេសថេរថានៅទេតាល់តែមានកូនចៅណាញាតិណាមកបួសបានឈ្មោះថាញាតិចិត្តបើអញ្ចឹងមានកូនតពីទេដើម្បីជួយសាសនាឲ្យវែងឆ្ងាយឲ្យកូនទាំងពីរនឹងទៅបួសគឺមហិន្ទថេរហើយនឹងសង្ឃមត្តាថេរីបានមហិន្ទថេរបួសឲ្យយកសាសនាទៅផ្សាយនៅសិរីលង្កានឹងទំនុកបំរុងអ្នកសិរីលង្កាគេជឿកសាងវត្តអារាមថ្វាយខ្លួនជាឧបាសកឧបាសិកាស្ដាប់ធម៌អាកសាងវត្តប្រគិនចង្ហាន់បច្ច័យ4ច្រើនហើយមានលោកបួសដល់អញ្ចឹងទៅអ្នកលង្កាសួរថាសួរមហិន្ទថេរថាលោកម្ចាស់សាសនាតាំងមាំនៅប្រទេសសិរីលង្កាហើយនៅអីនោះថានៅទេហ៎មិនក៏នៅបើយើងខ្ញុំជ្រះថ្លាកសាងវត្តវត្តអារាមបានមកកណោថាមិនមែនសាសនាតាំងនៅបានអញ្ចឹងទេតាល់តែមានកូនអ្នកលង្កានឹងមកបួសទៀត
បានសាសនានឹងនៅមុំអញ្ចឹងបានចាប់ផ្ដើមអ្នកស្រីលង្កា9កូន9ចៅទៀតហើយវាតមករហូតមកអញ្ចឹងទៅបានសាសនានឹងតាំងនៅមុំឥឡូវយើងនិយាយពីដើមប៉ុណ្ណេះរំលឹកពីប្រវត្តិប្រភេទនៃមានអ្នកបួសចូលក្នុងពុទ្ធសាសនាឥឡូវក្នុងថ្ងៃនេះបងណាកូនស្រីនឹងគាត់មានប្តីជាប្រគុណស្រីនុយនឹងជាឪចូលមកបួសដែរហើយដល់តែចូលមកបួសអញ្ចឹងទៅម្ដាយម្ដាយនឹងម្ដាយឪពុកទាំង3នាក់នោះស្លាប់បាត់អស់ហើយម្ដាយក្មេកអីណានៃនោះហើយដល់អញ្ចឹងនៅតែឪលោកឪពុកមួយអង្គនឹងមកបួសហើយដល់អញ្ចឹងទៅក៏នៅជាប់ពាក់ព័ន្ធជាមួយនឹងឪមកបួសអញ្ចឹងបានអាត្មាចែកបុណ្យនឹងជា2ផ្នែកមួយផ្នែកកូនចៅគេនឹកដល់គុណលោកឪពុកមួយផ្នែកពុទ្ធបរិស័ទនឹកដល់គុណព្រះសង្ឃវា2ផ្នែកដាច់ពីគ្នាចែកអ្នកដែលមានបងប្អូនកូនចៅមកបួសឪពុកទៅបួសហើយដែលកូនមានការធ្វើល្អអញ្ចឹងអាស្រ័យកូននឹងជ្រកជាមួយព្រះធម៌បើកូននឹងមិនជ្រកជាមួយព្រះធម៌ទេអានឹងបាបបាបអាម៉េចឧបមាដូចថាអាងតើឪបួសអាងតើបងប្អូនបួសចេញចូលចេញចូលជួនកាលទៅស៊ីសុខគ្នាទៅជួនរបស់គ្រូភ័ណ្ឌរបស់សង្ឃធ្វើអំពើកម្មពីផ្សេងផ្សេងទៅជាទំនាស់តោះតែងហើយគេអាងតើឯងនឹងញាតជាមួយនឹងវត្តវាគេផ្ញើបច្ច័យលុយកាក់អីមកចូលកសាងផ្ញើមកលោកផ្ញើមកវត្តអីជួនកាលទៅច្រើនដងពេកទៅកេងខ្លះអីទៅជួនកាលវាបាបអញ្ចឹងតាល់តែមានព្រះធម៌ជួយហើយបើមិនមានព្រះធម៌ជួយទេយកកំហឹងយកកំហល់ទៅកើតទៅជាទំនាស់ទៅចេញចូលវត្តញយញយតោះគ្នាជាមួយប្រសងដតីតោះទាំងអាចារ្យគណៈកម្មការក៏មានដែរអញ្ចឹងបានចិត្តមិនដូចគ្នាទេស្ដាប់ធម៌ទាំងអស់គ្នានឹងមានការខុសគ្នាអញ្ចឹងដែរអាបានជាមេកន្ធិយាណាពីអ្នកប្តីប្រពន្ធនឹងញោមហើយពីអ្នកប្តីប្រពន្ធតាយាយនឹងគាត់មានទ្រព្យសម្បត្តិច្រើនហើយគាត់មានកូនកមុំនោះស្អាតអូស្អាតស្អាតពីសម័យដើមស្អាតយុទ្ធមែនតែនពីព្រោះមនុស្សវាមានបុណ្យអតីតណានាងមាកន្ធយានឹងកើតឡើងស្អាតរូបរាងកាយយប់ល្មមល្មមមើលឃើញភ្លឺរបៀប7 8ហើយយើងអត់មានពីណាភ្លឺទេស្អាតតែប្រលត់ភ្លើងភ្លឹបខ្មៅដូចតែគ្នាហើយនាងនឹងបាត់ភ្លើងហើយនៅមានពលូទៀតមុខនាងស្អាតដល់ម្លឹងដល់តែស្អាតពេកគេមកតដឹងអត់ឲ្យគេមកតដឹងមិនឲ្យរវាមិនសមជាមួយកូនសោះអាដល់ដូចខ្មែរយើងថាខុសគីឡូគ្នាដាក់ទៅវាអត់ត្រូវគីឡូដល់អញ្ចឹងទៅអត់ឲ្យពីណាសោះហូចយាយនឹងជាព្រាមនឹងចេះទាយប្រកែទៅទៀតថ្ងៃមួយអាពុកខាងតានោះគាត់ដើរដើរមកជួបព្រះជីអ្នកបួសមួយអង្គនេះស្អាតម្ល៉េះហ៊ីស្អាតណាបើកូនភាសាអញត្រូវនេះសមមួយកូនភាសាអញហ្មងអ្នកឃើញថាអូទៅប្រាប់ណែអ្នកបួសឈប់ហ្នឹងហើយយើងលើកកូនឲ្យនៅហ្នឹងហើយចាំយើងលើកកូនឲ្យធ្វើកូនភាសាយើងទៅមើលផិនភាកទៅដូចត្រូវគ្នាជាមួយកូនយើងស្អាតដូចគ្នាព្រះអង្គក៏ឈប់នៅហ្នឹងឯនេះវឹងទៅដល់ផ្ទះហៅណែយាយវាខ្ញុំរកប្តីឲ្យកូនយើងបានហើយមកទៅឯណាប្តីណានោះនៅចាំឯនោះមកនាំកូនយើងមកយកកំរងផ្កាទៅព្រះអង្គយកកំរងផ្កាទៅជូនណាណាគេយល់ព្រមហ្នឹងគេថាគេអូខេហើយបើកភ្លើងខៀវហើយដល់អញ្ចឹងទៅនាំគ្នាមកទាំង3នាក់មកដល់បាត់ព្រះអង្គអញឲ្យចាំតែនឹងមិញឲ្យទៅណាបាត់ទៅរអចុះរឡើងឃើញស្នាមជើងមួយព្រះអង្គຕົកស្នាមប្របាទប្រពន្ធនៅនោះគេចេះក្បួនព្រាមនេះស្ទាត់គេក៏លែងមើលឃើញស្នាមប្របាទគេថាអ្នកឪវាមនុស្សនេះមនុស្សអស់កិលេសតើមិនមែនគេមកយកកូនយើងទេមនុស្សនឹងមនុស្សអស់កិលេសណាឪវាអាកិលេសស្អីមនុស្សប្រុសដូចក្ពើអញ្ចឹងដាក់តែចំណីចូលមាត់តបហើយ
ខ្ញុំទៅស្មុកច្រើនហើយតែគេឲ្យស្រីស្អាតទៅមិនបានទេឲ្យតែគេបចុកចំណីចេះតែលេបក៏មិនទៅស្លុកឪថាអញ្ចឹងប្រពន្ធហ្នឹងប្រកែកឈ្នះតាហ្នឹងក៏នៅតែស្ងៀមដាដានោះឃើញនោះនៅក្រោមដើមឈើនោះនឹងកុយចាំមកដល់ពុតមកសឹកមកសឹកមកយើងឲ្យកូននេះសឹកមកតំណងណាព្រះអង្គគង់នៅហ្នឹងព្រះអង្គសំដែងធម៌ឲ្យស្ដាប់ព្រះអង្គចាប់ផ្ដើមសំដែងពីទោសនៃរូបរាងកាយទោះបីស្អាតប៉ុណ្ណាក៏ដោយកិច្ចមិនផុតពីកើតចាស់ឈឺស្លាប់ស្អាតប៉ុណ្ណាក៏មានក្អែលដែរបើអញ្ចឹងរបស់ដែលយើងលេបចូលទៅសិតតែល្អប៉ុន្តែពេលដែលបញ្ចេញមកវិញទោះបញ្ចេញមកតាមផ្លូវណាក៏ដូចជាមិនល្អដែរបើមិនជឿសាកមើលញោមញាតពុទ្ធបរិស័ទសន្តិហោរីរូបរាងកាយពោតិស្អុយរកនិតធាងជាសម្បុកនៃរោគបផាំងគុណណជារបស់ពុកផុយទៅវិញទៅទេយើងទាំងអស់គ្នាដូចពពុះទឹកដែលប៉ោងឡើងបែកប៉ោងឡើងបែកហើយដើមស្វាយមួយដើមដុះក្នុងដីយើងយើងថាដើមស្វាយយើងមែកស្វាយយើងផ្លែស្វាយយើងគ្រាប់ស្វាយយើងផ្កាស្វាយយើងប៉ុន្តែយើងនេះយើងកើតមកលើផែនដីនឹងយើងរបស់ដីដែរហ្នឹងហើយបើយើងរបស់ដីក្បាលយើងរបស់ដីដៃយើងរបស់ដីបានជារាប់ដៃជើងសាច់ស្បែកយើងរបស់ដីទឹកភ្លើងខ្យល់អាទាំងអស់ហ្នឹងត្រង់ដើមស្វាយដុះក្នុងដីយើងយើងថារបស់យើងបានឲ្យចុះយើងមកកើតលើដីដែរយើងក៏របស់ផែនដីដែរដល់អញ្ចឹងទៅកើតឡើងកិច្ចមិនផុតពីកើតចាស់ឈឺស្លាប់ហើយរូបទោះបីល្អប៉ុណ្ណាក៏ទ្រុបទ្រោមក្រំគ្រាទៅរកសេចក្តីស្លាប់កាលពីដបងតូចយូយូទៅនឹងคลายទៅឆ្អឹងមកកញ្ចប់អាត្មាគិតថាប្រហែល100ឆ្នាំទៅមុខទៀតអាត្មាคลายជាឆ្អឹងដែរហើយញោមញោមអាត្មាមិនដឹងទេប៉ុន្តែបើអាត្មាគិតខ្លួនឯងនឹង100ឆ្នាំតទៅមុខទៀតអាត្មាប្រហែលជាគេដាក់កោតនេះក៏មិនដឹងដែរបើអញ្ចឹងគិតសពសពមើលទៅយើងមុខទៅនឹងคลายជាដីយាយឯងតាពីរនាក់ហ្នឹងអង្គុយស្ដាប់ធម៌ហ្នឹងបដាច់ចិត្តចូលក្នុងខ្សែធម៌ទេសនាយល់ឃើញពីរូបរាងកាយគាត់កើតចាស់ឈឺស្លាប់ប្រព្រឹត្តទៅរកសេចក្តីស្លាប់ស្រាប់តែសម្រេចដល់អាណាគីតែហ្មងញោមដល់អញ្ចឹងហើយក៏សុំកូនទៅបួសបួសទាំងយាយបួសទាំងតាទៀតហើយកូននឹងឃើញតែឪទៅបួសម៉ែទៅបួសហើយឪស្ដាប់ធម៌បានសម្រេចប៉ុន្តែកូននេះស្ដាប់ធម៌ចប់ខឹងព្រះហ្មងអង្គុយជាព្រះម៉េចអញស្អាតប៉ុណ្ណឹងហើយថារូបមិនស្អាតស្ិតតែតេះដៀលពីចង់សក់ដល់បាតជើងជារបស់មិនស្អាតតថាគុតមិនយកជើងប៉ះអញស្អាតឡើងល្បីប៉ុណ្ណឹងថាអញមិនស្អាតណាខឹងជាមួយព្រះចងគំនុំជាមួយព្រះដល់ឡបានតែគេទៅបួសឪម៉ែទៅបួសយកកូននឹងផ្ញើទៅឪពុកមីនោះឃើញកូននឹងស្អាតអញយកទៅថ្វាយស្ដេចបានរង្វាន់យកទៅថ្វាយស្ដេចនាងនេះបានទៅនៅក្នុងវាំងបកបកើតបពុជាព្រះហ្មងបកើតបពុជាព្រះញោមឲ្យដល់ឡពេលអំពើកម្មនាងធ្វើវាធ្ងន់ខ្លាំងពេកទីបំផុតនាងនឹងឯងហ៊ានទៅដុតផ្ទះរបស់នាងសាមាវតីដែលជាស្រីមកបំរើធ្វើបន់ទានដល់ពុទ្ធសាសនានាងទៅដុតជាមួយនឹងបរិវារស្លាប់យ៉ាងវេទនាណោះអញ្ចឹងនាងធ្វើកម្មធ្ងន់មានអ្នកណាគេដាក់ទណ្ឌកម្មគេយកនាងនឹងមកគេកាត់សាច់នាងនឹងមួយថ្ងៃម្ដុំមួយថ្ងៃម្ដុំយកទៅអាំងឲ្យឆ្អិនយកមកឲ្យនាងហូបវិញតដែលអញ្ចឹងការស្ដាប់ធម៌ជាមួយគ្នាញោមមើលម៉ែឪបានទៅបួសសុខស្រួលប៉ុន្តែកូនប្រព្រឹត្តធម៌ទៅនរកប្រែតអញ្ចឹងបានយើងកម្ៅចាញ់បើឪទៅបួសឲ្យកូនចៅក៏រកកន្លែងធ្វើបន់ឃើញដែរអញ្ចឹងហើយបានវាមានពីសម័យព្រះពីរអ្នកបងប្អូនបងប្រុសគេទៅបួសប្អូនស្រីអង្គុយកើតទុកបងអញគេទៅបួសគេបានទៅឋានសួគ៌គេរួចចាក់ទុកចំណែកអញនៅរងទុកលំបាកច្រើនបងនឹងក៏មកបញ្យលប្អូនថានាងហើយមិនមែនអត់បន់ទេឪពុកស្លាប់នៅម្ដាយដល់នៅម្ដាយទៅបងទៅបួស
ហើយប្អូននឹងកើតទុកថាអត់បានបន់ដូចបងទេបងក៏មិនណែនាំថានាងឲ្យមិនមែនអត់ទេនាងពង្រើម្ដាយទៅថែអាសាម្ដាយចាស់ជរាហើយខំធ្វើបន់ទៀនជាមួយគេមានគេធ្វើបន់អីទៅជួយលើកជួយលីជួយសែងជួយចាត់ចែងក្នុងបន់ពង្រើបន់គេទៅនឹងចាំម្ដាយទៅសមាទានសាល់ទៅនឹងបានបន់រួចចាក់ទុកដូចគ្នាណានាងនាងប្អូននឹងខំជឿតាមលបងនឹងឲ្យតែមានគេធ្វើបន់ឯណាតែងទៅរហូតទៅធ្វើបន់ទៅធ្វើបន់ជាមួយគេអញ្ចឹងទៅហើយមុននឹងទៅនឹងតែងតែពង្រើម្ដាយដាំស្លោបបោពពាកភេសជ្ជៈទឹកតិចទឹកក្តៅទំនុកបំរុងម្ដាយនឹងរួចស្រេចបានទៅសមាទានសិលទៅជួយលៀងចានលៀងឆ្នាំងចិត្តបលែផ្លែឈើលៀងប៉ាន់លៀងពេងជាមួយគេអញ្ចឹងទៅលោកបងនឹងយូយូឡើងជាគ្រូសោតឡើងគ្រូសោតដូចឪពុកយើងអញ្ចឹងដែរណាឡើងជាគ្រូសោតទៅមានតួនាទីចាត់ចែងប្រសងទៅបន់ថ្ងៃមួយគេចាត់ទៅត្រយម្ខាងចាត់លោកទៅបន់នៅត្រយម្ខាងទៅយាយយាយក៏ទៅបន់ជាមួយអស់ស្រាប់តែនាងឯនេះអាឡៃតែដាំស្លោប្របពពាកយកមកបច្ចុកម្ដាយចាស់មិនតន់គេអាឡៃចាំម្ដាយស្រាប់តែចេញទៅទុបគេទៅចោលបាត់យំកើតទុកអញហើយទុបគេទៅចោលហើយមិនដឹងធ្វើម៉េចទេចង់ធ្វើបន់ចង់ទៅស្ដាប់ធัวហើយឥឡូវបើអញមិនបានទៅអញ្ចឹងដោយសារដោយសារតែម៉ែអង្គុយយំកើតទុកនឹកឃើញហ្មងលើកដៃបួងសួងអោម៉ែឲ្យម៉ែដោយគុណបំណាច់ដែលខ្ញុំខិតខំពង្រើម្ដាយសូមឲ្យខ្ញុំបានឆ្លងទៅផងសូមឲ្យទេវតាទាំងឡាយជួយផងសូមបុណ្យដែលខ្ញុំបានធ្វើជួយខ្ញុំផងថាអញ្ចឹងហើយលើកជើងដាក់ទៅលើទឹកដូចជាមានអធិពលបុណ្យឬក៏រិទ្ធទេវតាជួយស្រាប់តែត្រនាងជើងនាងជាប់ដើរទៅនាងដើរលុយទឹកទៅរហូតអត់លិចអត់លិចដើរដល់ត្រយម្ខាងស្រាប់តែយាយយាយជួបហាតិចគេជីទូកមកចោលលិចបានអីជីមកខ្ញុំគេមកចោលអស់ខ្ញុំនឹកដល់គុណម្ដាយខ្ញុំខ្ញុំនឹកដល់បនដែលខ្ញុំបានធ្វើថាឲ្យខ្ញុំឆ្លងបានស្រាប់តែខ្ញុំដើរមកទឹកវិត្រអញ្ចឹងទៅណាអញ្ចឹងលោកក៏លន់មាត់ដែរថាអ្នកបួសមានគុណធម៌ច្រើនក៏ពិតមែនក៏ប៉ុន្តែអ្នកដែលនៅគ្រប់គ្រងផ្ទះក៏គេអាចបានសម្រេចគុណធម៌ដែរអញ្ចឹងគេអាចធ្វើបនបានដែរដល់អញ្ចឹងហើយត្រេកអររីករាយណាស់ញោមហើយអញ្ចឹងតែដែរនឹងអ្នកដែលយើងមិនបានបួសក៏យើងអាចធ្វើបនបានចឹងបានយើងរាល់ថ្ងៃទៅណាមកណាអីណាបើសិនជាជិះទូកអីទៅដល់នៅលឿងអីស្លាងគេទៅបាត់អីចឹងណាហើយបើចង់ឆ្លងអីប្រថុយសាកមើលសិនណាលើកដៃទៅលើទៅឪអើយម៉ែអើយខ្ញុំខំចាំម៉ែតាំងពីតូចមកទេវតាអើយសូមមកជួយខ្ញុំឲ្យដើរឆ្លងទៅត្រយម្ខាងបានផងថាឲ្យលើកជើងលោសាកមើលបើវារឹងមែនទៅទៅហើយបើថាលោទៅជ្រៅជ្រៅទៅទេកុំប្រថុយអត់បានណែកុំប្រថុយវវទៅជើងទៅមុនណាអាត្មាក៏ជួយមិនបានដែរពីព្រោះអីបនយើងវាតិចជាងបនអ្នកពីដើមអ្នកពីដើមបនគេច្រើនដូចទឹកចិត្តពេញទៀងហើយគេចាក់តែមកផ្ដាល់ពេញហ្មងហើយឥឡូវយើងនេះមិនបានកលាស់ទៀងផងចាក់ពី3ប៉ោតមិនទាន់ពេញផងបើអញ្ចឹងវាខុសបនគ្នាចែឥឡូវថ្ងៃនេះមានសទ្ធាជ្រះថ្លាបញ្ហាទី1លោកឪពុកបានមកបួសហើយកូនចៅក៏មានសទ្ធាជ្រះថ្លាធ្វើជាកិច្ចមួយកតញ្ញូចម្រើនបច្ចុប្បន្នជូនការចម្រើនបច្ចុប្បន្ននេះមិនថាតែញោមញាតទេសូម្បីលោកអាចារ្យគណៈកម្មការនឹងក៏ចូលរួមចំណែកធ្វើពិធីបុណ្យចម្រើនបច្ចុប្បន្នដែរហើយពុទ្ធបរិស័ទទាំងអស់ក៏ចូលរួមធ្វើពិធីបុណ្យចម្រើនបច្ចុប្បន្នដែរការចម្រើនបច្ចុប្បន្នមានន័យតែធ្វើឲ្យអាយុនឹងវាច្រើនមិនឥឡូវនឹង82ចម្រើនបច្ចុប្បន្នស្អែកឡើង85មិនមែនអញ្ចឹងទេមានន័យតែធ្វើឲ្យអាយុនឹងបានវែងកុំឲ្យឆាប់ស្លាប់
អាហ្នឹងចម្រើនបជនហ្នឹងមានន័យថាអញ្ចឹងហេតុដែលនាំឲ្យអាយុវែងវាមានរឿងរបស់វាញោមទី1អ្នកដែលមានអាយុវែងដោយការគោរពឲ្យតែមនុស្សណាប្រកែគោរពអាយុវែងព្រោះក្នុងធម៌នោះពុទ្ធសំដែងថាអភិវាទនៈសីលេសនិច្ចំវុទ្ធាបច្ចាយិណោចត្តារោធម្មាវត្ថន្តិអាយុវណ្ណោសខੰងពលាំងអាយុវែងមួយពណ៌សម្បល់កាយមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនដល់ណានាថាចម្រើនដល់ណានាដែលគេគោរពគោរពអីទៅគោរពចាស់ប្រធាចារគោរពចាស់ទុំគោរពអ្នកមានគុណធម៌គោរពអ្នកមានសិលឬក៏គោរពប្រតនៈត្រៃជាប្រកដីនឹងចម្រើនដល់បុគ្គលនឹងអាយុវែងចឹងអ្នកចូលវត្តចូលវាកន្លែងគេដោះមួកកន្លែងគេដោះឆ័ត្រគេដោះស្បែកជើងយើងគោរពគេងឯងទៅណាចូលវត្តចូលវាអីរៀនទម្លាប់ដោះតាមវប្បធម៌ខ្មែរយើងចឹងទៅអាយុវែងហើយពីព្រោះទេវតានៅនឹងជួយថែអាសាឃើញយើងចេះគោរពដូចអ្នកដើរព្រៃអីចឹងទៅដល់ព្រៃទៅដល់ភ្នំអីចឹងទៅយើងចេះគោរពសុំទឹកសុំដីគេត្រូវបទោបងអីបត់ដៃបត់ជើងតូចធំអីធ្វើមាត់អេចអោយខ្សឹបខ្សឹបទៅអើអរុគអរិយណតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាអូកំថាអីថាវ៉ាន់សុំកន្លែងបត់ជើងតិចចេះតែសុំអញ្ចឹងទៅកន្លែងដេកសំណាក់ជ្រកកោនទេវតានៅនឹងក៏គេជ្រះថ្លាងយើងឃើញយើងចេះគោរពហើយតែដល់តែយើងមិនចេះគោរពទេវហើយបុរាណគេថាចាញ់ទឹកចាញ់ដីចាញ់ព្រៃចាញ់ណតាបើចាញ់ទឹកគ្រាន់តែសបកជ្រួយនឹងយកមកដាំទឹកផឹកអាធិដ្ឋានអីបន្តិចបន្តួចទៅក៏វាជាដែរហើយបើចាញ់ដីទេគេកោសអាស្កោថ្នោតយើងដាក់ក្នុងស្រាសផឹកទៅតែ2-3ថ្ងៃក៏ជាដែរហើយចំណែកចាញ់ព្រៃចាញ់ណតាហ្នឹងទៅរៀបសំណែនសែនព្រានមិនទាន់ស្លាប់ហើយមកពីអីគេថាខុសមាត់ខុសកជាមួយអរុគអរិយណតាព្រៃហើយបើអញ្ចឹងមកពីអីមកពីយើងមិនគោរពចូលទៅព្រៃចូលមកកន្លែងវត្តឃើញលោកមានស្វាយគប់ស្វាយលោកមិនខ្ចីសុំមានណាអាស្វាយក៏អស់អាស្លឹកធ្លាក់ឯកោផឹកឡើងលោកបោះឲ្យប៉ោងសរសៃទាំងព្រលឹមហ្នឹងអាចារ្យនោះមកស្គាត់រហូតវាយទាំងអាចារ្យទៅទៀតអញ្ចឹងណាអើជួនកាលសัตว์ឯងវាចូលក្នុងវត្តកន្លែងគេឲ្យអភ័យដល់សัตว์ធៀបឯងមកបាញ់សัตว์ក្នុងវត្តមកស្ទូចត្រីមករោរឿងក្នុងវត្តទៀតអានឹងហើយវាជាលក្ខណៈខ្វះការគោរពហើយតែឃើញចែកដីឃើញព្រះឃើញអីគួរគោរពឯងនឹងជួនកាលយកស្អីស្អីទៅហូបកន្លែងព្រះហើយវាយព្រះទៀតកាលមុនមាននៅត្រូវខាងឡាច់វាយទៅព្រះហើយមានអីចេញតែពីនឹងទៅមិនតិចម៉ាំងថាវឡានអាសមុយដឹកទៅពេទ្យឯបតមកសន្ធុចាក់ពិនពៀតឯលន់ស្លាប់ម្ដងពីបីនាក់អើខ្វះការគោរពមកពីអីមកពីទេវតាមិនថែអាសាទេវតានៅនឹងដាក់ទំនាយតែមកក៏មិនដឹងដែរជួនកាលនឹកថាកលែងគេគោរពឯងចូលមកខ្ជិខ្ជាធ្វើឲ្យអាក្រក់ចឹងទៅអានឹងអត់គោរពអត់សក់ទេទៅណាមកណាមានក្អែបមានខ្ទុយមានពោះមានខ្លាមានតម្រៃមានគ្រោះថ្នាក់ទេវតាអត់ជួយទេប៉ុន្តែបើយើងចេះគោរពបានអាយុវែងអញ្ចឹងអាយុវែងទី1កើតពីគោរពចាស់ចាស់ពីដើមគាត់គោរពថាគាត់ឃើញតាអសធរហ្នឹងគាត់អហិនដើរជន់ទេគាត់លើកឡើងទូលទៀតណោះអញ្ចឹងបានថាអាយុវែងទី1យើងត្រូវគោរពអាយុវែងហើយខាងព្រៃវែងយើងមកជាហៀងទៅកជ្រៀកកចាយមារធ្លាក់ទៅដល់ខាងអូរាំងឪជប់សួងមិមុតក្រែកពេលដែលមានបុណ្យធំធំគេទេសនា3វគ្គវគ្គទី1គេទេសធម្មគោរពថ្ងៃទី2គេទេសបឋមត្រាស់ថ្ងៃទី3គេទេសទោសជាតិហើយអាមិច្ចបានគេទេសបឋមគោរពគ្រប់តបុណ្យគេថាអ្នកធ្វើបុណ្យបានច្រើនតើល្ចេះគោរពដែរគោរពរបៀបម៉េចខ្លះយើងហៅថាអបជាយនៈធរនឹងឃើញភឿមកលើកដៃផ្កងទៅលើគេហៅថាអញ្ញិលិកម្មអានឹងគោរពមួយដែរលើកដៃសពះគេហៅថា
វន្តិកម្មរួចថ្វាយអង្គមប្រកបដោយអង្គ5គេហៅថាអភិវេទនកម្មការងើបឈរទទួលភ្ញៀវគេហៅថាបច្ចុប្បន្នកម្មសាមីជាកម្មគេហៅថាជំរាបសួរចាប់ដៃអលិអលែកតាមបែបវប្បធម៌គេហើយអនុគមនកម្មជូនដំណើរភ្ញៀវទៅវិញណែសត្វបានប៉ុនទាំងអស់គ្រាន់តែងើបឈរទទួលគ្រាន់តែជូនដំណើរភ្ញៀវហ្នឹងអាហ្នឹងក៏បានប៉ុនដែរបានជាយើងរៀបធ្វើអីយើងនមស្ការថ្វាយអង្គមមុនណាណាចេញមកអ្នកមោមុនគេត្មងហើយចំណាំមើលទៅញោមអ្នកដែលធ្វើការជោគជ័យគេគោរពទាំងអស់តាំងពីពួកភ្លេងឆាយយ៉ាំលបំឡំជាគេលខោនបសៈកន្ទ្រឹមកន្ទ្រាក់ញាក់កន្ទ្រាក់អារម្មណ៍ដេញដំប្រគំផ្លំកោតត្រជាបៃខ្មួខំពិនពិតអានិតកងស្គររៀបតលេងឡើងគេនឹកដល់គុណគ្រូគេផ្លែតហើយអាចារ្យយើងចឹងដែរទៅរៀបធ្វើបុណ្យអីថ្វាយអង្គមព្រះមុនផ្លែតអានឹងយើងគោរពសិនមុននឹងវេក៏គោរពសិនមុននឹងសមាទានសិលក៏គោរពសិនរហូតដល់តអ្នកវាយបុកវាយបដាល់ក៏គេគោរពគ្រូគេដែរអ្នកចុងភៅក៏គេគោរពគ្រូគេដែរបានការគោរពនឹងអាយុវែងនឹងមួយពពោធិសត្វទៅរយចំនួនជួញប្រែតាមសំពៅព្រះអង្គទៅគោរពទៅដល់មាត់សមុតឃើញមានដីខ្សាច់ក៏លើកដីខ្សាច់ពុកធ្វើជាចែកដីហើយថ្វាយអង្គមដោយការគោរពពេលដែលចេញដំណើរទៅដល់កដាលផ្លូវសពើត្រូវលិចលង់គេស្លាប់អស់មួយសពើពុទ្ធិស័តរស់តែម្នាក់ឯងត្រឡប់មកវិញដោយសារទេវតាជួយថែអាសាអ្នកដែលមានធម៌គោរពធ្វើឲ្យអាយុវែងអញ្ចឹងទី1ការគោរពទី2ការប្រតិបត្តិញោមណាចង់បានអាយុវែងប្រតិបត្តិទៅអាយុវែងឲ្យប្រតិបត្តិតាមធម៌5យ៉ាងហើយញោមចាំមើលណា5យ៉ាងអាយុវែងស្អីខ្លះទី1គេហៅថាសបាយការីទី2សបាយេមតាំងជានិតិទី3ព្រណតធោជិទី4កាលចារីទី5ព្រហ្មចារីហើយស្ដាប់បានអីអត់មិញបានសបល័យចុងទី1នោះគេហៅថាសបាយការីធ្វើខ្លួនឲ្យសបាយសបាយយ៉ាងម៉េចទៅធ្វើខ្លួនឲ្យសបាយសបាយតាមក្មេងសបាយតាមចាស់សបាយក្មេងក្មេងសបាយធំបាស់សបាយចាស់ចាស់សបាយធ្វើបន់សบายស្ដាប់ធម៌ហើយឲ្យតែសบายច្រើនអានឹងអាយុវែងដែរអ្នកខ្លះគេថាឲ្យយើងព្យាយាមសោចអញ្ញមអញ្ញែមមកច្រើនឲ្យយើងច្រើនសោចសบายទៅកើនអាយុចេះសบายច្រើនកើនអាយុប៉ុន្តែដល់ធម៌ទី2ណាញោមចំណែកធម៌ទី1នឹងវាសบายនឹងវាសบายដោយបុគ្គលជុំវិញខ្លួនសบายដោយអាហារសบายដោយអូតុសบายសบายដោយទីកន្លែងសពយ៉ាងហើយនឹងធម៌មកសบายរីឯទី2នោះលោកថាចង់ឲ្យបានអាយុវែងឲ្យដឹងប្រមាណក្នុងការសប្បាយលោកថាសប្បាយយេមតាំងជានិតិបើមិនដឹងប្រមាណក្នុងការសប្បាយអាយុខ្លីវិញឧបមាហីឬលោកទេសនាថាធ្វើឲ្យសប្បាយអាយុវែងយប់នឹងគេជួលបាសអញទៅរំជាមួយចៅដែរឲ្យវាសប្បាយឲ្យអាយុវែងមានអីញោមជំនាន់យើងពីដើមសារវ័នឡាំលាវក្បោក្បាច់ញាក់បន្តិចបន្តួចអីទេទុនភ្លុនហើយឥឡូវគេចេញមកសិតតែ hip hop កន្ទ្រឹមកន្ទ្រាក់អីកាំងណាំស្តាអញ្ចឹងណាអាត្មាថាតាមគេដែរដល់អញ្ចឹងទៅគេគ្រាន់តែដឹងថាដូចដល់អំបុកឬតែក្តឹបក្តឹបក្តឹបដូចដល់អំបុកហើយឥឡូវនឹងគេញាប់ណាហើយយើងចាស់ចាស់ទៅញាប់ជាមួយក្មេងធាក់ដីជាមួយក្មេងអូយតែ2 3បត់ធ្លាក់អណ្ដាតហើយហើយអញ្ចឹងនាំអាយុខ្លីវិញតាចឹងបានថាអានឹងវាហួសព្រំដែននៃការសបាយអាយុខ្លីអញ្ចឹងសបាយចាស់សបាយធ្វើបន់សន់ទៀនសបាយស្ដាប់ធោះឯនេះទេហើយកូនខ្លះគេជូនលុយម៉ែញយញយញយម៉ែចិត្តយកមកធ្វើបន់ខាត់ម៉ែតែហ្មងដកទូរស័ព្ទទុកទៀតមួយថ្ងៃមួយថ្ងៃឃើញទេទៅតែអាចារទេទៅទៅលោកគ្មានសន់លុយទេដកទៀតដកចេញឯអស់យុបទោសម៉ែឯងទុកចាយវាយខ្លះមើលកូនខំរស់ស៊ីបានជូនទៅគិតទៅយកទៅធ្វើបន់អស់អស់អញ្ចឹងទុកម៉ែ
កូនចង់ឲ្យម៉ែឯងចាយឲ្យសុបាយហើយដល់លខាត់ម៉ែលែងឲ្យធ្វើបន់ម៉ែលែងសុបាយតែហ្មងព្រោះម៉ែនឹកថាអញចាស់ហើយចិត្តដល់ថ្ងៃស្លាប់ឯងធ្វើបន់អញបានចូលបន់គេអញសុបាយដល់លែងឲ្យគាត់ធ្វើបន់គាត់កើតទុកវិញអាយុខ្លីវិញអីចេះចឹងសុបាយចាស់ចាស់សុបាយបន់សុបាយសិលសុបាយទៀនកុំឲ្យថាអីលោកទេសនាថាធ្វើឲ្យសុបាយអាយុវែងទេចប់អញខ្ចីម៉ូតូអាចៅជិះលេងប្រហោះលេងឲ្យសុបាយមានអីជំនាន់យាយតាលេខនឹងជើងឥឡូវគេលេខនឹងដៃខ្រានឹងដៃប្រាំងនឹងដៃជន់មិនជន់មូលមិនមូលទៅងោងចុះងោងឡើងប្រោកជាមួយគល់ថ្នោតទៅវវខ្លីអីចេះចឹងបានថាតលតែដឹងប្រមាណក្នុងការសុបាយបានអាយុវែងហើយធម៌ទី3គេថាបរិណតភោជីស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃអាត្មាហ្នឹងវាដឹងបើដល់អាស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាត្មាវាអត់ដឹងទេព្រោះអាត្មាវាមិនដែលមានប្តីស្លៀកសពត់គេដែរព្រោះអត់ដែលមានប្តីទេដល់ថាអញ្ចឹងវាបែករឿងខាលទៅរៀនញោមឲ្យប្រគុណគេវាមានពីរច្រកមកខាងរូបស្លៀកខោមកខាងរូបស្លៀកសពត់ហើយអាត្មាទៅរៀនសាលាជាមួយប្រសក់គេដល់ទៅពេលត្រូវបត់ដៃបត់ជើងទៅអមៀនអមៀនទ្រាំបានទេមកទៅទ្រាំទៅដល់វត្តបានទេមុខកណ្ដាជូអែមជូអែមហើយទៅហើយទៅឃើញមើលផ្លាកគេមកខាងស្លៀកខោមកខាងស្លៀកសពត់ឯងសពត់ដែរមកខាងណេះគេមានទ្វារគេពីរជាន់អាមួយជាន់ទ្វារធំខាងក្រៅហើយបានចូលទៅមានអាទ្វារតូចតូចគេចែកតាមបន្ទប់ច្រើនទៅទៀតអានេះសម្រាប់អ្នកណាគេងូតទឹកអីគេដោះដូរសម្លៀកបំពាក់ឲ្យហើយបានគេចូលទៅងូតទៅណាមានអីអាត្មាចូលទៅអើតបានតែបន្តិចគេស្រែកចាចាចពេញនឹងមកមកធ្វើស្អីកន្លែងគេនឹងទៅឯនោះមិនទៅទេអត់គិតមើលសញ្ញាមើលអីសោះអាត្មាថាអាត្មាមើលតាសពតណាមកឃើញណាមកសពតដែរគេថាទៅឯនោះទៅអាត្មាដើរចេញមកវិញទៅខាងនោះទៅខាងខោនឹកឃើញថាតែខាងនឹងគេរស់រឿងទៀតនឹងដោះស្រាយថាម៉េចទេព្រោះឯងអត់ខោផងយ៉ាងណាអានឹងវាមានរឿងតណាលបន្តិចដើម្បីកុំឲ្យយាយតានឹងអបសក់ពេកវវទៅលក់ចោលអាត្មាតម្រាំទេសចប់យកសពពី3ភាំងម្នាក់អត់អីទេញោមត្រូវការសពះនឹងវាបានបន់បានអីមែនហើយណាសពះធរគ្រប់ពធនឹងបានបន់ហើយតាំងចិត្តសពះគ្រប់បានបន់ហើយប៉ុន្តែបរយដៃដាក់ចុះទៅណាញោមកុំឲ្យតែមានចិត្តប្រមាថធ្វើម៉េចបរយដៃដាក់ចុះទៅកុំឲ្យថ្ងៃក្រោយគេហៅទៅស្ដាប់ធំលែញយសួរលោកមកពីណាមកពីម្ពិញអូអញរៀងឲ្យលោកម្ពិញថ្ងៃមុនចុកដៃចងប់ហើយបើអញ្ចឹងទេដោយសារតែរឿងចុកដៃហ្នឹងខានស្ដាប់ធំបើអញ្ចឹងមិនអីដាក់ចុះទៅឲ្យអង្គុយអញ្ចឹងដែរបើវាចុករួយជើងអីព្រែព្រួលអីមកសរៃអញ្ចឹងទៅញោមឯងកុំឲ្យថាអាត្មានឹងធ្វើបាបឯណាព្រែព្រួលអីមកសរៃហើយបើពិសាទឹកច្រើនអីវាចង់តវ៉ាអីអញ្ចឹងណាតែតែស៊ីអីទៅដោះស្រាយបញ្ហាកុំឲ្យមានទំនាស់ហើយចូលមកវិញផងហើយតែចេញទៅតែបាត់អស់អត់អ្នកយ៉ាងកញ្ញអាត្មាជាខ្លាចដែរអាត្មាសំដែងហ្នឹងអត់ហ៊ានខ្មិចទេណាញោមចិត្តតែលបមើលព្រោះមិនដែលមកស្រុកហ្នឹងផងបើគេឡើងចោលអស់ទៅអត់អ្នកយ៉ាងកញ្ញហើយថ្ងៃហ្នឹងនឹកថាអញ្ចេះនឹកថាអាត្មាមិនដែលបានមកសំដែងហ្នឹងផងថ្ងៃមុននោះវត្តសាលាណោះឆ្នាំមុននោះគ្នាខំចាំទល់ល្មង9យប់អាត្មាខកសាឡាងមកអត់តាន់ខានម្ដងទៅហើយតាំងពីនងមកនឹងស្បតគេលែងមុនរហូតមកទល់ថ្ងៃនេះអាខានបនគេម្ដងណាខកសាឡាងមកយប់ពេក
ហើយដល់អញ្ចឹងទៅមកកន្លែងនេះឃើញញោមញាតអញ្ចឹងនឹកឃើញថាមិនដែលបានមកគិតថាម៉ោងថ្ងៃនេះសំដែងឲ្យយូរជាងរាល់ដងជំនួសថាពេលមិនបានមកហើយអង្គុយចាំបានឯអត់ជាថាដឹងញោមញាតពុទ្ធបរិស័ទទាំងឡាយអត់ហ៊ានបិទភ្នែកទេភ្នែកហ្នឹងអត់ហ៊ានបិទភ្នែកទេជាតលប់មើលសងខាងខ្លាចឃើញលោថ្មិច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 ទៅបាក់ឡើងអស់មនុស្សគេថាបាច់បាច់ទៅបាក់ឡើងអស់មនុស្សទៅនៅសល់ម្នាក់ពីរប៉និតមើលមែនតើកំពុងសំមុខឲ្យខលទៀតទៅហៅថាយាយអាឡើងឯនោះស៊ូឡើងស្លាំងកាំងស្រែកថាសាធុគេចប់តាំងពីយូរហើយឯងតែសាធុបើអញ្ចឹងចេះតែខ្លាចញោមញាតពុទ្ធបរិស័ទទាំងឡាយឥឡូវនិយាយចូលតមកវិញដើម្បីឲ្យបានអាយុវែងធម៌ទី3គេថាបរិណតភោជិគេឲ្យប្រយ័ត្នចំណីអាហារបើមិនប្រយ័ត្នចំណីអាហារអាយុខ្លីហ្មងមានជំងឺខ្លះគេឲ្យតមខ្លះគេឲ្យតមមហូបសមុទ្រមហូបគ្រឿងនេះគ្រឿងនោះតមតាភាំងអីចឹងទៅហើយយើងហ្នឹងវាមិនតមទេជាឃ្លានចេះតែដាក់ទៅវាទំនាស់ទាស់ដល់ជំងឺអាហ្នឹងអាយុខ្លីការដែលរឹតត្បិតពេកមនៀនហូបឆ្ងាញ់សោះអំបិលព្រឹកអំបិលល្ងាចអំបិលព្រឹកអំបិលល្ងាចក៏មិនយូរប្រមាណដែរគុំទៅដល់ថ្ងៃអិតិទេហើយឬក៏ថាអេអញចង់ឲ្យឆ្ងាញ់ពុតទៅដដើមគ្នាជាមួយចៅសាច់ម្ដុំចៅសាច់ម្ដុំចៅក្រោយនឹងអញដាក់វ៉ាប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 ់ទៅអាថ្មិញបាក់អស់ហើយទៅពីមិនដាច់ចិត្តទៅពីខ្លាចចាញ់គេញុំញុំលេបញុំញុំលេបក្រោយលោទៅចំអាឆ្អឹងមួយទៅតឹងកវ៉ាប់ទៅមិនលៀនភ្នែកថ្លែដោយតកែក្នុងរុងអាស័យបើអញ្ចឹងវានាំអាយុខ្លីដោយសារចំណីអាត្មាធ្លាប់ទៅបន់គេគេស្លាក់ក្របមានស្លាក់ក្របសេមន់ស្លាក់ក្របគលែនដែរតាមានណារឿងស្លាក់ហ្នឹងស្លាប់អញ្ចឹងឲ្យប្រយ័ត្នចំណីដែររបស់មានជាតិគីមីរបស់ជាតិពុលរបស់ហួសដេឡេអីចាស់ចាស់កាពះអន់អីកុំបថុយអីញោមឲ្យទុកអាត្មាអីក្មេងទៅណាអាអ្នកក្មេងក្មេងទៅឬក៏អង្គណាឬក៏កូនចៅណាដែលគេទៅពីដាច់ទៅហើយចាស់ចាស់ហ្នឹងអញ្ចឹងបានគេតណាល់យាយមួយឃ្លានបាញ់ជំនឿឃ្លានរាប់ខែហើយចាប់តែចៅយកបាញ់ជំនឿមកជូនញោមឲ្យពរចៅភ្នែកលួចមើលភ្លឹះភ្លឹះភ្លឹះបានតែពរចប់បានស្លាប់ព្រាមកលេងហ្មងមួយមួយម៉ាត់មួយមួយម៉ាត់អំណាចឃ្លានចំមកក្របមួយណារៀងកាចទៅលើក៏មិនទៅទៅក្រោមក៏មិនទៅយាយនោះដកកលៀនភ្នែកថ្លែផ្អើលចៅចៅរឹតឲ្យព្រៀបណែអាហ្នឹងវាអញ្ចឹងដែរអាហ្នឹងធរទី3ចង់ឲ្យបានអាយុវែងប្រយ័ត្នចំណីអាហារដល់ល្ធរទី4គេថាកាលអាចារីឲ្យជាអ្នកស្គាល់កាលកាលដើរកាលដេកកាលឈរកាលអង្គុយកាលធ្វើបន់កាលស្ដាប់ធម៌អិរិយាបថទាំង4ហ្នឹងឲ្យវាប្រើទាំងអស់គ្នាបើកាលណាយើងប្រើមិនគ្រប់ទេអិរិយាបថយើងហ្នឹងធ្វើឲ្យយើងហ្នឹងវាសុខភាពមិនល្អឧបមាយាយហ្នឹងដើររហូតមិនសម្រានសោះដើររាប់ខែអាយុមិនវែងទេហើយបើសិនជាសម្រានហ្នឹងសម្រានពី3ខែឲ្យមិនព្រមមកឡើងសោះអាយុក៏មិនវែងប្រមាណដែរហើយបើសិនជាអង្គុយនឹងអង្គុយប្រងៅ2ឆ្នាំហើយមិនព្រមដោអេរិយាបុតនឹងក៏អាយុមិនវែងដែរបើអញ្ចឹងអេរិយាបុតទាំង4ត្រូវតែដាល់ដេកឈរអង្គុយនឹងបានជាក្បួនពេទ្យគេថាហាត់ប្រាណហាត់ប្រាណក្មេងៗគេហាត់ទេព្រលឹមឡើងគេអាលាស់ដៃអាលាស់ជើងទាត់ខ្យល់ប៉ិននិយាយតាបើសិនជាចង់ឲ្យអាយុវែងលួចហាត់ប្រាណគេខ្លះទៅណាញោមបើហាត់ធ្វើអីមិនកើតទេដើរព្រលឹមឡើងដើរធ្វើការតត្រុកទៅសរីរៈវិញ្ញាណយើងវានៅតែមានចលនាឈាមយើងនៅរត់ហើយបើសិនជាចង់ឲ្យទៅសៃតឹងតែងអីពឹបពឹបជិះកេះអាលាស់ដៃអាលាស់ជើងអីទៅបើថាខ្មាស់គេមិនហ៊ានធ្វើខាងក្រៅទេក្នុងជាក្រានបាយនឹងឯងបិទទ្វារឲ្យចិត្តហាត់ប្រាណមិនតិចទៅប៉ុន្តែប្រយ័ត្នផងទប់ទប់ខ្លួនផងចាស់ឲ្យក្លុកល្អល់ជើងដួលពងបែកពីងពហុទៅទៀតណាណា
បើអញ្ចឹងទេចង់ឲ្យបានអាយុវែងតលតែសរីរៈវិញ្ញាណនឹងដើរអានឹងទី4ឯចំណែកទី5គេថាព្រហ្មចារីយ៍ប្រព្រឹត្តនៅព្រហ្មចារ្យធម៌មានធ្វើបុណ្យសន្ទានរសាសិលស្ដាប់ធម៌ទេសនាកាន់សិល5ចាំសិល8ជាដើមអញ្ចឹងទៅអានឹងហើយគេហៅថាធ្វើព្រហ្មចារ្យធម៌ប្រព្រឹត្តនៅព្រហ្មចារ្យធម៌អញ្ចឹងអាយុនឹងវាវែងឆ្ងាយតទៅអញ្ចឹង5យ៉ាងនឹងណាញោមណានាចង់បានអាយុវែងប្រតិបត្តិធម៌5យ៉ាងនឹងទៅហើយបើមិនចង់បានអាយុវែងទេអានឹងអាត្មាមិនដឹងទេឯចំណែកមួយបែបទៀតបុណ្យអាយុវែងកើតឡើងដោយសារការធ្វើបុណ្យចម្រើនបច្ចុប្បន្នគឺគេធ្វើប្រកបទៅដោយកម្ម3យ៉ាងគេហៅទី1ថាជីវិតមហកិច្ចជីវិតមហកម្មទី2អាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មទី3អនុពទានកិច្ចអនុពទានកម្មទី1គេឲ្យឈ្មោះថាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់ណាថានៅត្រង់កូនចៅដាក់បោះស្បុកស្រោចទឹកអានឹងគេថាជប់លៀងជីវិតធ្វើឲ្យជីវិតយើងមានន័យនៅខាងកជិតនៅខាងខេត្តតកែវនិងខេត្តកពតគេនិយមហៅថាបុណ្យអភិសេកអភិសេកអីគេគេថាសាមញ្ញាភិសេកហើយបើនៅខាងតកែវនៅខាងស្អាងកោះធំគេនិយមធ្វើបុណ្យជីវទានច័ន្ទសុខរីសោតខ្លះធ្វើបុណ្យចម្រើនបច្ចុប្បន្នបុណ្យចម្រើនអាយុជីវទានច័ន្ទសុខរីសោតបុណ្យអភិសេកសាមញ្ញាភិសេកខាងយើងហៅថាបុណ្យចម្រើនបច្ចុប្បន្ននិងហៅថាបុណ្យកតញ្ញូបុណ្យនឹងមានទិសដៅដូចគ្នាគឺចង់លើកតម្កំតម្កើងម៉ែឪអភិសេកមកពីអភិពពបុត្រសេចក្ដិធាតនុបច្ច័យគឺព្រះថាប្រោះព្រំស្រោចស្រពលើកតម្កើងតម្លើងយុះតម្លើងស័កហើយគេមាន3យ៉ាងអភិសេកប្រពុតមួយហៅពុទ្ធេភិសេកអភិសេកស្ដេចហៅរាជាភិសេកដល់អភិសេកម៉ែឪគេហៅសាមញ្ញាភិសេកគឺគេប្រោះព្រំទឹកដល់ម៉ែឪលើកតម្កើងតម្លើងជីវិតគាត់ឲ្យមានន័យអើបើអញ្ចឹងមិនចាំបាច់ដាក់បោះស្បុកចុះទឹកភៀងមិនយកទៅហើយមិនក៏មិនសែងទៅស្រះទៅដងគេធ្វើបោះស្បុកសូមញោមចាំចុះកូនចៅចាំចុះបោះស្បុកឬរោងសម្រាប់ស្រោចទឹកនឹងជានិមិត្តរូបនៃឋានសួគ៌កូនចៅនាំម៉ែឪឡើងបោះស្បុកមានន័យថានាំម៉ែឪឡើងឋានសួគ៌កូនចៅបានយកទឹកត្រជាក់មកស្រោចលើម៉ែឪមានន័យថាឲ្យគាត់បានទទួលនូវភាពត្រជាក់ត្រជុំពីកូនកូនចៅបានដោះដោយសកុនទេវីរីមានសាប៊ូក្រអូបជាដើមមានន័យថាលាងជំរះក្លិនឆ្អេះក្លិនឆ្អាបអំពើបាបដែលគាត់ធ្វើដើម្បីរកស៊ីចិញ្ចឹមកូនតាំងពីតូចក្រូចឆ្មាមកទល់ប៉ុណ្ណេះតើគាត់ធ្វើបាបដើម្បីកូនយ៉ាងណាខ្លះអ្នកខ្លះទៀតនឹងឯងទៅកាប់ដីដាច់សัตว์ដុតភ្លើងឆេះព្រៃហើយមានការរកស៊ីនឹងកេងកាប់លັບខងវាយផ្ដុកគូតកំប៉ុងតតោងផ្លើសភ្នែកជីងភូតគេកុហកគេមិនបាត់គេមកកាក់មកចាប់មកសែនយកលុយមកចិញ្ចឹមកូនអ្នកខ្លះហ៊ានលក់ហ៊ានដូរពង្រត់សัตว์ទាំងរស់ដើម្បីឲ្យកូនរស់កូនបាក់ដៃបាក់ជើងគេថាណែវាត្រូវអាសត្វនេះបុកជាមួយស្អីនោះទៅដាក់បិទទៅវិជាអើនៅរក់ប្រែតនៅម្ដុំសិនណាឲ្យតកូនអញ្ជាបុកប្រាវជួនកាលគេថាកូននឹងឈឺអញ្ចឹងតរឈាមមកស្អីនេះដាក់ជាមួយឈាមមកស្អីនោះអឺនរុប្រែតនៅម្ដុំសិនឲ្យតកូនអញ្ជាក្អែបខ្ទុយគ្នាបាក់ថ្មិញអស់ឲ្យវាមកក្បែរកូនសិតទៅវាយកំតិចឲ្យចង់មកខាំកូនអញអញ្ចឹងយើងគិតមើលខានទៅវត្តផងខានទៅបុណ្យផងខានទៅសិលផងដោយសារកូនរហូតដល់រស់ស៊ីក្រែងលោវាមានអំពើបាបកេងកាប់លັບខងអីទៅណា
កហកគេមិនបាត់គេមកកាក់មកចាប់មកសែនវាយប្រដកគូតកំប៉ុងបតោងប្រលើសភ្នែកអញ្ជីងអីចឹងទៅបង្រត់បង្រាស់សត្វធាតទាំងរស់អីទៅដើម3កូនគេបបួលទៅសិលទៅមកកើតទេម៉ែវាពោះប្រប៉ិនកជើគេបបួលទៅបន់ទៅមកកើតទេម៉ែវាកូនខ្ចីគេបបួលចូលបន់បានស្អីចូលជាពាក់ថ្លៃពេទ្យកូនឈឺមិនតាន់សងគេបាទអញ្ចឹងដោយសារតែកូនឃើញថារំខានគាត់ច្រើនណាស់រហូតដល់កូនខ្លះពេញកំឡោះហើយនឹងនៅតែរំខានម៉ែឪទៀតម៉ែម៉ែឯងទៅណាអញទៅបន់គេវត្តធារាមម៉ែម៉ែឯងកុំនៅយូរកូនប្រញាប់យកម៉ូតូទៅរៀនគួរមកចូលបន់ពឹបពឹបពឹបហូបបបរមិនតាន់នឹងហើយផងប្រញាប់ទៅខ្ញុំជំរាបលាទៅវិញហាលោកទេហាហេទេអីទេទៅកូនប្រញាប់ហើយជួនកាលទៅទៀតទៅគឺថាម៉ែឯងទៅណាបន់គេវត្តធារាមអូយម៉ែឯងកុំនៅយូរលោកទេស្នាអីយប់ងឹតនាំកូនបារម្ភសពថ្ងៃគ្រោះថ្នាក់ចរាចរណ៍ច្រើនណាស់មកឯងកុំនៅយប់អញ្ចឹងទៅអូយខ្ញុំមិនបាននៅស្ដាប់លោកទេខ្ញុំទៅចូលបនសង្ឃឹមមិនតាន់អញ្ចឹងដោយសារអញ្ចឹងបានគេថាដូរជាប់ចំណងឃើញដែរដូរជាប់ចំណងចំណងឥតខ្សែចងពុកចងម៉ែចងមើលមិនឃើញចងតាំងពីតូចយើងមកចាប់បដិសន្ធិក្នុងផ្ទៃរហូតយើងកើតឡើងមកពេញកមុំពេញកលោះនៅតែជាប់ចំណងស្រួមស្រួលមានចៅមួយយកមកដាក់ផ្ញើកាន់នៅចំណងមួយទៀតយកចៅមួយមកផ្ញើដាក់លុយ 1,000 ឲ្យម៉ែទិញនំឲ្យវាខ្ញុំទៅធ្វើការដល់ទៅបាត់ទៅអាកូននេះយំពេក 1,000 ហ្នឹងក្រាន់ទៀតទៅចាញ់លុយម៉ែពី 3,000 ទិញថែមទៅទៀតក៏សុខចិត្តដែរអានេះបើសិនជាកូនចៅគេព្រើអានឹងរឿងផ្សេងក៏ប៉ុន្តែបើកូនគេមិនព្រើទេម៉ែស្ម័គ្រចិត្តកូននឹងអត់បាបទេកូនគេមិនព្រើបើម៉ែចង់មើលខ្លួនឯងអញ្ចឹងហើយបានជាគេលៀងដោះដោយសប៊ូក្អូបនឹងគេជប់លៀងជីវិតគាត់លើកតំកំតំកាំងតំឡើងដាក់លើបោះស្បុកអានឹងនៃដាក់បោះស្បុកស្រោចទឹកនឹងគឺអញ្ចឹងហើយទឹកនឹងជានិមិត្តរូបនៃសិរីសួស្តីក្នុងសាសនាព្រាហ្មណ៍គេថាសិរីសួស្តីព្រឹកនឹងមុខក៏យកទឹកលប់មុខថ្ងៃសិរីសួស្តីនឹងដើមទ្រូងក៏យកទឹកស្រោបទ្រូងយប់សិរីសួស្តីនឹងជើងក៏យកទឹកលៀងជើងអញ្ចឹងទឹកជានិមិត្តរូបសិរីសួស្តីមនុស្សសាមញ្ញគេស្រោចទឹកឡើងជាស្ដាច់ប្រគុនម្ចាស់គ្រប់ព្រះអង្គគេស្រោចទឹកលើកតម្កើងឡើងជាចៅអធិការវត្តចៅអធិការវត្តគេស្រោចទឹកឡើងជាអនុគុណអនុគុណគេស្រោចទឹកឡើងជាមេគុណមេគុណគេស្រោចទឹកឡើងជាស្ដេចសង្ឃបាទអញ្ចឹងទឹកនឹងមិនធម្មតាទឹកនឹងជាទូតនាំសារពីមនុស្សទៅប្រែតយ៉ាងកញ្ញអ៊ីមនីយាទេវតាតោងគ្នាឲ្យលពុយជ្រៅទឹកដោយសបុតនាំសារទៅអញ្ចឹងអើអុយទឹកនឹងទៀតជាកសិនសាក់សៃនៃអ្នកធ្វើទៀនដោយប្រវេសន្តរតែធ្វើទៀនជ្រៅទឹកធ្វើទៀនជ្រៅទឹកអានឹងជាកសិនសាក់សៃទឹកជានិមិត្តរូបនៃភាពត្រជាក់ត្រជុំយើងកើតឡើងមកត្រូវប្រើទឹកទឹកជាកំណើតនៃសត្វទាំងអស់នៃធម្មជាតិទាំងអស់មានទឹកបានមានដីពីព្រោះតែមានទឹកបានមានរុក្ខជាតិហើយតើមានរុក្ខជាតិបានមានស្មៅមានស្រូវបានស្រូវមកយកមកដាំបាយដាំដោយសារទឹកលាងឆ្នាំងលាងចានដោយសារទឹកស្លជាមួយទឹកហូបហើយហូបទឹកទៀតនៅប្រឡាក់ប្រមាណយកទៅលាងទឹកអដែលបើអញ្ចឹងទឹកនឹងឯងជារបស់សំខាន់ទឹកនឹងជានិមិត្តរូបនៃភាពយុត្តិធម៌គ្មានអីយុត្តិធម៌ជាងទឹកទេបើអញ្ចឹងបានជាពួកជាងសំណងគេយកទឹកមកដាក់ទៅយោស្ទង់មានតែទឹកគេថែរក្សាភាពយុត្តិធម៌ថែរក្សាបានបានគេដាក់ទៅយោស្ទង់ហ្នឹងដើម្បីឲ្យភាពស្មើអញ្ចឹងបានជាយើងប្រោសព្រំទឹកអាហ្នឹងវាមានអត្ថន័យមួយណាញោមណាអាធ្វើឲ្យជីវិតនឹងលើកតម្កើងប៉ណ្ណប្រយ័ត្នទៅបានស្រោចទឹកថ្ងៃហ្នឹងស្អែកខាន់ស្អែកគេម្ដងទឹកឲ្យងូតទៅសពអង្គាកសពដងនឹងខេងខាំងខេងខាក់ត្មមបានហូរញើសក៏ខ្លាក់អីអាហ្នឹងពិបាកដែរទី2ចម្រើនបជនកើតឡើងដោយអាយុវតនកម្មអាយុវតនកិច្ចគឺនិមន្តព្រះសង្ឃមកចម្រើនព្រះបរិត្តឲ្យមេត្តាបីតាស្ដាប់បើបានស្ដាប់ព្រះបរិត្តនឹងអាយុវែងហើយចឹងយើងហៅសាមញ្ញថាស្ដាប់លោកសូត្រមន្តណាញោមស្ដាប់ទៅបានអាយុវែងក
កើតឡើងពីអាយុវឌ្ឍនកុមារណោះពីដើមតបោះ2នាក់ពួកម៉ាក់គ្នាតបោះមួយសឹកទៅបានប្រពន្ធបានកូននាំកូនហ្នឹងមកថ្វាយអង្គមតបោះដែលមិនទាន់សឹកតបោះហ្នឹងឲ្យពរខ្លួនឯងមិត្តភ័ក្ដិហ្នឹងឲ្យបានអាយុ100ដល់តែឲ្យកូនថ្វាយអង្គមអត់ឲ្យពរទេហើយមិនគុំឲ្យពរអាចៅតូចអាចៅតូចហ្នឹងវាមិនយូរប្រមាណទេបន្តិចទៀតវាស្លាប់ហើយតែ7ថ្ងៃទៀតវាស្លាប់ហើយអឺធ្វើម៉េចទៅចុងហេវាមានកម្មពីជាមួយនឹងអមនុស្សដែលជាសេនារបស់ស្ដេចវេស្សវណ្ណនោះទៅសួរព្រះសមណគោដំទៅបានដឹងនាំរឿងនឹងឯងក៏យកទៅទូលដល់ព្រះសមណគោដំប្រសំពុទ្ធនៃយើងនឹងក៏ចាត់ឲ្យមានការនិមន្តប្រសងចម្រើនព្រះបរិត្តទៅបើអញ្ចឹងនោះបាននិមន្តលោកសោតមុនមួយថ្ងៃមួយអង្គមួយថ្ងៃមួយអង្គដល់ថ្ងៃទី7ព្រះអង្គយាងទៅផ្ទាល់ព្រះអង្គកូននឹងវាត្រូវជាប់កម្មពីជាមួយអមនុស្សមួយអមនុស្សនឹងជាសេនារបស់ស្ដេចវេស្សវណ្ណអមនុស្សនោះវាត្រូវមកយកកូននឹងដល់វាហោះមកឃើញលោកនៅពេញតែផ្ទះឃើញប្រពន្ធនៅនឹងវាមិនហ៊ានហោះពីលើដល់មិនហ៊ានហោះពីលើនឹកថាអើកូននឹងគេថ្វាយជាកូនសិស្សព្រះគេទទួលយកប្រពន្ធពធប្រសងជាទីពឹងហើយអញ្ចឹងយើងលែងបៀតបៀនគេក៏ត្រឡប់ទៅវិញបានសុខបានចម្រើនកូននឹងអាយុបាន120ទៅអីអញ្ចឹងបានជាយើងថ្ងៃនេះយើងវិភាគមកបុណ្យបច្ចុប្បន្ននេះកូនចៅបានស្រាយចំណងលោកឪពុកឲ្យលោកទៅបួសទៅប្រាថ្នាបុណ្យកុសលអីស្រេចលើលោកលោកទៅបួសទៅលែងខ្លាយជាគ្រាវាសឲ្យយើងដូចពីដើមហើយខ្លាយទៅជាប្រសងម្ដងទី1ស្រាយចំណងទី2ទៀតប្រគល់ឪពុកនឹងខ្លាយជាកូនសិស្សព្រះមានន័យថាយកឪពុកទៅថ្វាយព្រះបាត់ទៅហើយបើអញ្ចឹងឪពុកយើងនឹងជារបស់ព្រះហើយបើមានកម្មពៀជាមួយអមនុស្សណាគេលែងបៀតបៀនហើយដោយសារយើងខ្លាយខ្លួនជាកូនសិស្សព្រះអញ្ញោមមើលកូននឹងអាយុបាន120ដោយសារស្ដាប់ព្រះបរិត្តគ្រីមនុនឈឺចិត្តស្លាប់ទៅហើយពិខុសសងរត់ចោលលែងមើលហើយព្រះអានន្ទព្រះអានន្ទញោមទៅប្រាប់ព្រះពុទ្ធថាព្រះអង្គហើយគ្រីមនុនឈឺធ្ងន់ណាស់បានប្រាប់ព្រះពុទ្ធថាឲ្យយកសញ្ញាទាំង10ប្រការទៅសំដែងឲ្យស្ដាប់អានន្ទយកសញ្ញាទាំង10ប្រការអនិច្ចសញ្ញាអនត្តសញ្ញាអសុបសញ្ញាទីនវៈសញ្ញាបហានសញ្ញាវិរិយកសញ្ញានិរោធសញ្ញាអីចឹងទៅសំដែងឲ្យស្ដាប់គ្រីមនុនជាពីជំងឺអាយុវែងដោយសារស្ដាប់ព្រះបរិត្តញោមមើលកណ្ដាពពុទ្ធិសัตว์កើតជាសัตว์កងោកគេតាមពាក6ជំនាន់ស្ដាច់ពាក់មិនបានសោះដោយសារអីដោយសារកងោកនឹងចេះសូត្រព្រះបរិត្តព្រឹកល្ងាចអញ្ចឹងកងោកនឹងអាយុវែងដោយសារព្រះបរិត្តព្រះអង្គកើតជាត្រីរស់មេឃរាំងភ្លៀងអស់ត្រីរស់ប្រង់ស្លាប់ភ័យពីជីវិតណាអញស្លាប់ឥឡូវហើយមានតែព្រះបរិត្តទេសូមជួយផងនឹកដល់ព្រះបរិត្តស្រាប់តែធ្លាក់ភ្លៀងមកប្រាវមានទឹកត្រីរស់នឹងរស់អាយុតវែងទៅទៀតព្រះអង្គកើតជាសត្វគ្រួចមេមិននៅអាគ្រួចវាមិនទាន់ដោះស្លាប់ជើងមិនទាន់រឹងភ្លើងឆេះចិត្តមកដល់សបុកគ្រួចនឹងភ័យណាស់អញស្លាប់ឥឡូវហើយមានតែព្រះបរិត្តទេជួយផងនឹកដល់ព្រះបរិត្តភ្លើងជុំវិញសបុកគ្រួចឲ្យលត់អស់គ្រួចនឹងរស់អាយុវែងតទៅទៀតភិក្ខុពីដើមទៅនៅព្រៃសិតតែមានពោះខំពោះចឹកក្អែបខំស្លាប់ថ្ងៃមួយឃើញលោកផ្អើលជុំប្រពុតសួរថាមានរឿងអីភិក្ខុភិក្ខុថាព្រះអង្គហើយភិក្ខុពោះចឹកអើមកពីភិក្ខុសង្ឃមិនចម្រើនមេត្តាដល់ពពួកសត្វពស់ណែភិក្ខុសង្ឃយកធម៌នេះទៅចម្រើនណារូបខេមេមេតាំងមេតាំងអីរាប្រទេមេឆាប់ជាផុតទេមេតាំងអញ្ចឹងមកហើយដល់ទៅលោកយកទៅសោតទៅដើរព្រៃធ្វើតដងក្នុងព្រៃលែងមានពស់លែងមានក្អែបអីរំខានជីវិតលោកវែងឆ្ងាយទៅអញ្ចឹងយាយតាចង់ចេះធម៌ហ្នឹងសួរលោកអាចារ្យប៉ុន្តែតិចអាងចេះធម៌ហ្នឹងទៅធ្វើបល័យចាប់ពស់អីពស់ខំអាត្មាជួយមិនបានទេព្រោះអាហ្នឹងគេធ្វើអំពើល្អបានអាយុវែងដែរធ្វើអំពើអាក្រក់បល័យអត់ជួយទេហាភិក្ខុសង្ឃទៅនៅព្រៃតំបន់អមនុស្សខ្លះអមនុស្សមិនជ្រះថ្លានៅក្នុងដែនដីយក្សកំភ័ណ្ឌនៅក្នុងដែនដីកន្ធពនៅក្នុងដែនដីអសុរាយក្សពួកអសលមួយចំនួនមិនជ្រះថ្លាចាប់វាយធ្វើបាបភិក្ខុសង្ឃ
ចតឡោកកបាលមកសុំអនុញ្ញាតប្រពុតព្រះអង្គឲ្យសាវកព្រះអង្គទៅគង់ក្នុងដែនដីកលែងរបស់យក្សមួយចំនួនគេមិនជ្រះថ្លាគេបៀតបៀនព្រះអង្គអនុញ្ញាតបរិញ្ញព្រះបរិទ្ធមកមេទៅដើម្បីភិក្ខុសង្ឃយទសោតឲ្យកលែងនឹងមានយក្សមានខ្មោចព្រាយបិសាចនៅកលែងនឹងការពារលោកផងការពារអាយុលោកបានព្រះអង្គអនុញ្ញាតព្រះបរិទ្ធមួយគឺអាដានារយៈសោតដែលយើងយកមកសោតហៅថាណមោមេសពពុទ្ធានណឬហៅថាវិបស្សសនមន្តចកមន្តាស័កដែលខ្លះគេហៅថាភិនយៈអានឹងយើងសោតទៅដើម្បីអមនុស្សនឹងថែរសាការពីអាយុវែងអញ្ចឹងទៅហើយភិក្ខុទៅនៅព្រៃចំសបុកកលែងទេវតាទេវតាសល់តិចជាងលោកលោកចូលទៅឯនោះពោកូនចុះលោកទៅបិណ្ឌបាតនាំគ្នាឡើងវិញស្មានថាលោកនៅឆាប់ឥឡូវលោកនៅយូរឯងពិបាកដេញលោកតែហ្មងនិមិត្តមេតធំធំឈរឲ្យកប់អាកាសកាច់មេឈើស្រេចគម្រាមគប់លោកហើយមិនទាន់បានអរហត្តផងញោមមកដាក់ម៉ាស៊ីនកែងតម្រង់វត្តឲ្យទាំងអស់រកគ្នាហ្នឹងឯងមកដល់ថ្វាយអង្គមព្រះអង្គអើយជួយផងខ្មោចលងណាយើងថាខ្មោចលងបានផងថាមកពីពួកភិក្ខុមិនចម្រើនមេត្តាបានពង្រៀនករណីយមេត្តាសោតឲ្យយទសោតមួយថ្ងៃ3ដងលោកក៏យកករណីនឹងមកសោតលែងមានអមនុស្សយៈអីទេវតាឯមកបៀតបៀនហើយយើងក៏យល់ថាធោះករណីបល័យដេញខ្មោចតាមពិតមិនមែនបល័យដេញខ្មោចទេគឺធោះផ្សាយមេត្តាដល់ពពួកទេវតាដើម្បីថែអាសាជីវិតយើងឲ្យបានសុខណែដោយសារព្រះបរិទ្ធនឹងវាមានអធិពលអញ្ចឹងបានយើងពេលឈឺពេលអីយើងនាំគ្នាសោតព្រះបរិទ្ធហើយអញ្ចឹងហើយបើសិនជាយើងស្លាប់ជាក៏បានព្រះបរិទ្ធនៅក្នុងខ្លួនប៉ុន្តែសោតគេសោតឲ្យជាសម័យថ្ងៃមួយពពុតនៃយើងព្រះអង្គមានជំងឺដែរព្រះអង្គឲ្យការឡែនថែនឹងចន់ថែសំដែងពូជាងគេបរិទ្ធឲ្យព្រះអង្គស្ដាប់ព្រះអង្គក៏ជាពីជំងឺវិញដែរចឹងបានយើងនិមន្តប្រសងចម្រើនព្រះបរិទ្ធមិនឲ្យខានទេគឺចម្រើនបជនអ្នកណាបានស្ដាប់ព្រះបរិទ្ធអាយុវែងត្រូវមានកម្មពីជាមួយខ្មោចព្រាយណាវាលែងហ៊ានបៀតបៀនយើងហើយដោយសារយើងទទួលជាកូនសិស្សព្រះស្ដាប់ព្រះបរិទ្ធអចម្រើនបជនធរទី3អនុពទានកិច្ចអនុពទានកម្មគឺធ្វើបន់អបស្ទប់ជាមួយមានន័យថាគេជួយយើងយើងជួយគេឧបមាដើរទៅឃើញគេលង់ទឹកយើងជួយស្រង់គេគេរស់ថ្ងៃក្រោយយើងមានឧបសគ្គគេជួយយើងវិញយើងរស់តទៀតដើរទៅឃើញគេខ្យល់កខ្យល់ចាប់យើងជួយព្យាបាលគេជាដល់ថ្ងៃក្រោយយើងមានឧបសគ្គខ្យល់កខ្យល់ចាប់គេជួយយើងជាវិញដែរអាហ្នឹងគេជួយយើងយើងជួយគេគេជួយយើងឲ្យបានរស់យើងជួយគេបានរស់ជីវិតយើងរស់ដែរដោយពពោធិសត្វកើតជាអំពៈតបោះនៅក្នុងព្រៃមេឃរាំងភ្លៀងរាប់ឆ្នាំដើមឈើងាប់សត្វងាប់អត់មានទឹកផឹកព្រះអង្គអាណិតសត្វណាស់ឃើញក្នុងជ្រោះមានទឹកកាប់ដើមឈើបលុំ២៣ដើមលងធ្វើស្នូកតខ្សែវល់ដងទឹកចាក់ឲ្យសត្វផឹកសត្វវាមកផឹកទឹកនឹងទៅវាដឹងគុណតបោះនឹងថែអាសាតបោះនឹងដើរកាច់មែកឈើមែកព្រៃផ្លែឈើផ្លែព្រៃមើមឈើមកចិញ្ចឹមតបោះរស់នៅក្នុងព្រៃដោយសុខសាន្តមិនមានសត្វមកបៀតបៀនដោយសារជួយជីវិតគេអញ្ចឹងក្នុងបន់យើងតែងតែធ្វើមានចង្ហាន់បិណ្ឌបាតបបោពពាកភេសជ្ជៈនឹងប្រគេនដល់ប្រសងជូនយាយតាបរិភោគដើម្បីឲ្យជីវិតប្រសងរស់ដើម្បីឲ្យជីវិតយាយតានឹងរស់វាជាហាអតិពលរស់នឹងមកយើងវិញអាយុវែងអញ្ចេះអញ្ចឹងបានយើងធ្វើបន់ធ្វើទានឲ្យគេបានហូបនឹងឲ្យគេបានអាយុវែងទៅវាបានបន់មកយើងដោយពាក្យថាសុខសតិតាមមេធាវីសុខังសោអតិខេជតិណានាប្រាថ្នាសេចក្តីសុខឲ្យសេចក្តីសុខដល់គេណែមានបញ្ញាឲ្យសេចក្តីសុខដល់គេសេចក្តីសុខនឹងកើតមកដល់យើងវិញអញ្ចេះអញ្ចឹងហើយបានជាយើងនិយមធ្វើបន់ចម្រើនបជននឹងជាកិច្ចកតញ្ញូឲ្យកតញ្ញូមាន3និច្ចកតញ្ញូអ្នកនៅជាមួយពង្រើម៉ែឪព្រឹកល្ងាចត្រូវមាត់ញឹកជាងគេប៉ុន្តែបានបន់ក៏ច្រើនជាងគេដែរ
ហើយកាលកតញ្ញូកូននៅឆ្ងាយឆ្ងាយយូរយូរមកម្ដងជូនបាន50,000ម៉ែទៅសើមិនសូវដាច់ពីមាត់ទេកូនអញអានោះវាមានធរកតញ្ញូណាស់ឲ្យពោឲ្យហោជូន50,000ចាំបង្ការដាក់បិណ្ឌឃើញភ្ជុំឃើញកឋិនមិនឃើញចិត្តអន្តឹងវាឥឡូវចូលឆ្នាំវាមកហើយជូន50,000ឲ្យពោឲ្យហោហើយតើហើយទៅគេជួបពួកម៉ាក់គេមកព្រឹបជប់លៀងមកប្រើអស់200,000អត់ច្នែនណែហើយនៅលេងទៅឃើញកូនមកជុំគ្នានិមន្តលោកសោតមុនបាំងស្កូលឲ្យជុំគ្នាចូលឆ្នាំ3ថ្ងៃមួយថ្ងៃគេបបួលទៅលេងឈើកាច់មួយថ្ងៃគេបបួលទៅលេងឯណេះមួយថ្ងៃទៅលេងឯណោះគិតទៅវត្តក៏មិនបានទៅឯម៉ែឪឯណេះឃើញតែកូនមកខំនិមន្តលោកយកមកសោតឲ្យជុំគ្នាដល់ម៉ោងសោតបាត់កូនអស់ហើយលីងហើយមួយបាត់មួយបាត់លោកប្រញាប់ទៅមកកន្លែងទៀតអើសោតតែយាយចាស់ចាស់អាដែលស្អែកដល់ថ្ងៃទៅវិញហើយវត្តក៏មិនបានទៅបាំងស្កូលន្ទះក៏មិនបានលុយគេដាក់មកម៉ែក្មេកឲ្យមកលើអស់បាត់ហើយខាងប្រពន្ធនោះគេសូកកប៉ៅឲ្យមកអស់ហើយម៉ែណែជូនម៉ែបាន50,000ម៉ែខំដាំស្លោឲ្យឆ្ងាញ់ឆ្ងាញ់ឲ្យកូនហូបបានតែ2ពេល3ពេលអស់ទៅបញ្ចេញលុយគាត់អស់មកកណោទៀតស្អែកឡើងបាស្រូវជង្រុកកិនក៏2បាវឲ្យថែមទៅទៀតតែសើមដាច់ពីមាត់ទេកូនអញនៅឆ្ងាយមានធរកាត់ទៅញូកាលកតញ្ញូមកម្ដងម្ដងប៉ុន្តែអាត្មាមិនរិះគន់អីយ៉ាងណាទេនៅឆ្ងាយប៉ុណ្ណាក៏ដោយខែចូលឆ្នាំខែភ្ជុំបិណ្ឌហេមន្តវសន្តរដូវកុំឲ្យខាននាំបងប្អូនមកធ្វើបុណ្យទានហើយដូចជាលោកឪពុកយើងអញ្ចឹងទៅយើងជានាំបងប្អូនមកធ្វើញយៗគេហៅកាលកតញ្ញូហើយមួយទៀតបកាសនៈកតញ្ញូដូចថ្ងៃហ្នឹងអញ្ចឹងដាក់មេក្រូប្រកាសសុំខមាទោសជាពិសេសនៃសំខាន់សុំខមាទោសណាម៉ែឪជាព្រះប្រកែណាញោមធ្លាប់មានកម្មពៀពីដើមអីម៉ែឪស្ដីនិយាយថាឲ្យកលោះលោកគាត់អីណាធ្វើមាត់កវេកវក់កវេកវោដាក់គាត់អីលោកទៅធ្លាប់សម្លក់គាត់កើតឡើងភ្នែកវាចហ្មងដាំពូជវាចដើរទៅឯជើងមើលទៅឯត្បូងដើរទៅឯលិចមើលទៅឯត្បូងបាញ់មាន់ងាប់ទាដកដើមទ្របងាប់ដើមម្ទេសសម្លឹងមីទៅស៊ីកាទៀវគេមកពីអីណាណាទៅចង់វាចមកពីកម្មពីឯងសម្លក់ម៉ែជួនកាលកើតឡើងមាត់វាចមកជាហៀងទេធ្លាប់ទៅធ្វើមាត់វាចឲ្យម៉ែណាណាដល់ឡកើតឡើងមាត់វាចទៅនិយាយជាមួយគេគេទៀះពីកភ្លៀងឲ្យធ្វើមាត់វាចដាក់អញធ្វើអីខ្ញុំមានធ្វើដាក់លោកឯណាមាត់ខ្ញុំវាចចឹងស្រាប់ទៅអើអញមិនដឹងពីកព្រៀងបាត់អញ្ចឹងហើយកំឲ្យកម្មពៀជួនកាលធ្លាប់ប្រើគាត់ធ្លាប់សម្លុតគម្រាមកំហែងគាត់អីចឹងទៅក្រែងកម្មពៀកើតទៅជាគោក្របីតម្រៃសេះគេប្រើឲ្យអូសអាទេសគេប្រើឲ្យដឹកឈើឲ្យចឹងណាបានយើងសុំខមាទោសគាត់អាហ្នឹងឯងបកាសនៈកតញ្ញូសុំខមាទោសទៅឲ្យបើលោកនៅរស់មាត់នៅជាហោមកំពង់កនៅឈរដៃនៅត្រទទួលកាន់កាត់ភ្នែកនៅមើលឃើញអត់ទោសឲ្យយើងក៏វាលែងមានខ្វល់អីទៀតដែរបានគាត់អត់ទោសឲ្យហើយសុខសប្បាយហើយណាហើយម្យ៉ាងទៀតហ្នឹងអត់ទិសកសលដល់អ្នកស្លាប់ទៅហ្នឹងក៏អញ្ចឹងដែរបើគាត់នៅរស់ទៅបានទទួលផលយើងជូនផ្ទាល់ឲ្យបើគាត់ស្លាប់ទៅមានទៅធ្វើបុណ្យឧទ្ទិសទៅអញ្ចឹងឯងពាក់ព័ន្ធនឹងរឿងផលបុណ្យឧទ្ទិសទៅអញ្ចឹងហើយញោមហើយមានរឿងម្នាក់រឿងនាងសិរនីហ្នឹងអាយុប្រហែលជា7 8ដល់10ដើរចូលមកក្នុងវត្តចំថ្ងៃសិលស្រាប់តែយាយនៅវត្តហ្នឹងគាត់មកសមាទានសិលហើយគាត់បោះសម្អាតហើយគាត់ធ្វើភេសជ្ជៈចាំប្រគិនប្រសងចេញពីបោសុតក៏ឃើញនាងហ្នឹងដើរមកហៅថាចៅអើយចៅម៉េះចៅមកស្ដាប់ណែមកជួយប្រគិនភេសជ្ជៈប្រសងយកបុណ្យគេមកចៅហេខ្ញុំជឿទេយាយឯងអស់ហ្នឹងចាស់កម្រិលហើយគ្មាននរក់គ្មានប្រែតគ្មានឋានសួគ៌គ្មានបុណ្យស្អីទេហួសសម័យហើយខ្ញុំមិនជឿទេអឺស្ដីឲ្យយាយនឹងហើយក៏ដើរផុតទៅយាយងាកមើលមុខគ្នាឯងហៅគេធ្វើបុណ្យគេថាឯងចាស់កម្រិលហួសសម័យដល់ឡើយទៅដល់បានប្រមាណថ្ងៃខ្យល់កោស្លាប់បដោយទៅនៅសល់ម៉ែចាស់ហេតុតែគ្នាក្មេងកើតឡើងដោយសារបុណ្យចាស់ប៉ុន្តែអត់បានកសាងបុណ្យថ្មីទៀតណាដល់អញ្ចឹងទៅដូចវិសាខាថាឪពុកនាងជាប់បរិភោគកែចាស់
បរិភពកូនគេចាស់អញ្ចឹងនាងនឹងស្លាប់ព្រោះទៅអត់បានមកកើតជាមនុស្សទេទៅកើតជាប្រេតមិនមែននៅក្នុងស្រុកទេទៅនៅក្នុងព្រៃកន្លែងកចោលខ្មោចកម្មពៀនៅលូនលិតខ្ទុះលិតឈាមកំរងសាកសពនៅក្នុងហើយម៉ែនៅឯនេះចាស់ជរាដល់តែថ្ងៃមួយហ្នឹងអ្នកស្រុកនាងគេបោអាទេសរោស៊ីចំនួនជួញប្រែទៅវាមិនទាន់មានឡានអាមាក់សដេះអាកម្មម៉ាស់អីលិចស៊ីឡង់គ្រីសើប៉ាសរ៉ូដោយឥឡូវអញ្ចឹងអីគេបោអាទេសដល់យប់តាណាគេឈប់តាណឹងទៅដល់ថ្ងៃមួយគេទៅឈប់ចំកន្លែងខ្មោចនាងនឹងនៅនោះប្រែតនោះស្រាប់តែនាងនឹងចេញដើររស់ពីពេលប្រលប់មកក៏លេខឃើញតាតានឹងឈប់អាទេសដោះគោដោះកបីដាំបាយហូបអូតាតានេះមកពីស្រុកឯងនេះស្គាល់មុខគ្នាដល់អញ្ចឹងទៅអេឯងមើលតាតានឹងឃើញតាតានឹងមើលឯងអត់ឃើញឯងប្រែតអញ្ចឹងនិមិត្តសិនឲ្យឃើញភ្នែកស្រស់ស្រាប់តែឃើញនិមិត្តជារូបមនុស្សវ៉ាយមកតាតាភ្នាក់កញ្ញាស្រីថាខ្មោចព្រៃខ្មោចព្រៃឡងប្រឡាចយើងនាងនឹងថាលោកតាខ្ញុំឈ្មោះសេរនីនៅស្រុកភូមិជាមួយលោកតាដែរស្គាល់ទេអូចៅសេរនីស្លាប់4-5ឆ្នាំហើយនឹងហើយព្រោះចៅឯងទៅកើតឯណៃណៃហើយលោកតាតាំងពីខ្ញុំស្លាប់មកកាលណាកំណើតខ្ញុំត្រូវកើតមកជាប្រែតលូនលិតខ្ទុះឈាមកំរងសាកសពកំហាកស្លេះទឹកមាត់ទឹកសបោមិនមានចំណីអាហារទេពេលឃើញចំណីអាហារល្អល្អខ្ញុំទៅលុបយកខ្លាយទៅជាភ្លើងឆេះខ្លាយទៅជារបស់មិនស្អាតអញ្ចឹងឃើញខោអាវយកទៅចាប់ទៅជាភ្លើងឆេះអញ្ចឹងខ្ញុំវេទនាណាស់លោកតាអាចចូលម្ដាយខ្ញុំយ៉ាងណាហើយថាអើនាងស្លាប់ចោលម្ដាយឥឡូវម្ដាយនាងសុខសบายទេប៉ុន្តែគាត់ចាស់ហើយលោកតាខ្ញុំផ្ដាំទៅផងប្រាប់ទៅខ្ញុំបានកប់មាស400,000កហបណៈក្រមក្រែកន្លែងខ្ញុំដេកឲ្យគាត់កាយមាសនឹងទៅបែងជាពីរមកចំណែកទុកចាយទៅមកចំណែកធ្វើបុណ្យនៅខ្ញុំផងហើយថាប៉ុណ្ណឹងទៅប្រែតនឹងក៏អលីខ្លួនបាត់ទៅវិញទៅតាតានឹងក៏ផឹកឡើងបោអាទេសមកលក់ដូរហោហែមករហូតមកដល់ផ្ទះនាងនឹងឈប់អាទេសរត់ទៅមកយាយយាយយាយខ្ញុំជួបកូនយាយឯងយាយឯនោះសាឡាងកាំងថាម៉េចជួបកូនខ្ញុំណាអូយកូនយាយឯងផ្ដាំផ្ដាំថាម៉េចកូនយាយឯងខាត់ជាប្រែតហើយផ្ដាំឲ្យយាយឯងកោះមាសក្រមក្រែកន្លែងនាងដេកថាមាន400,000កហបណៈឲ្យចាយមកផ្នែកទៅធ្វើបុណ្យឲ្យនាងផងគ្មានអីហូបទេវេទនាណាសង្ឃឹមចាំបុណ្យពីម៉ែជួយហើយយាយនឹងលឺតែអញ្ចឹងទាញជាប់ជីកទៅជីកក្រមក្រែនឹងហ្មងជីកម៉ាំងម៉ាំងម៉ាំងកាយរស់ច្រើនយ៉ាងឡើងឃើញមែនឃើញ400,000ខាបណ្ណាអោកូនហើយកូនងាប់ទៅហើយនៅផ្ដាំឯងទៀតនឹកឃើញហេតុតែកូនបានធ្វើប៉ុនគេមិនទាន់បានទៅកើតឯណាទៅកើតជាប្រែតធ្វើប៉ុនហ្មងធ្វើប៉ុនទៅទិសកូនហើយកូនឯងនៅឯណាមកទទួលកសលផលប៉ុនទៅណាកូនណាម៉ែធ្វើឲ្យកូនហើយកូនឯងទទួលទៅអើធ្វើប៉ុនជាប់ទៅបានតែមួយថ្ងៃពីររស់រងអស់ទៅស្រាប់តែយប់ស្ងាត់ភ្លើងមើលឃីវល្ងិតហោះចូលផ្ទះយាយនឹងភ្ញាក់ឲ្យកញ្ញាមកហ៊ុយស្អីគេក៏ភ្លឺម្នេះលោកក៏ដូចផ្កាយព្រឹកអាភ្លើងហ្នឹងវាដោពណ៌ពីភ្លើងហ្នឹងចេញទៅជាមនុស្សមួយស្អាតភ្លឹងភក្ត្រាប្រព្រឹមញញឹមប្រប្រៃហាមាត់ឡើងសោចញញឹមប្រប្រៃស្រែកថាម៉ែម៉ែខ្ញុំសេរនីកូនស្រីមកឯងកាលមុនខ្ញុំកើតជាមនុស្សខ្ញុំធ្វើប្រហែសមិនបានសន្សំបុណ្យទើបធ្វើឲ្យខ្ញុំទៅកើតជាប្រែតឥឡូវខ្ញុំរួចពីប្រែតវិញហើយដោយសារបុណ្យមកឯងធ្វើឲ្យកូនឥឡូវកូនបានទទួលផលបុណ្យពីម៉ែហើយកូនមកថ្វាយអង្គមអរគុណម៉ែកូនមកលាម៉ែទៅសោយសម្បត្តិទិព្វជាទេវតាហើយម៉ែមកឯងខំធ្វើបុណ្យម៉ែណាម៉ែឯងខំរក្សាសិលនៅរក់ប្រែតពិតជាមានមែនកូនអ្នកទៅកើតផ្ទាល់អញ្ចឹងកូនអរគុណណាសូមថ្វាយអង្គមលាម៉ែចឹងក៏ទៅសោយសម្បត្តិទឹកឋានសួរបាត់ទៅនិយាយឯនេះភញាក់កំណត់ខំធ្វើបនសនទានទៅក៏បានសុខចម្រើនចឹងទៅចឹងបានយើងនឹកថាម្ដាយគេម្ដាយយើងស្លាប់ទៅមិននឹងទៅកើតឯណាទេហើយអញ្ចឹងឯងយើងបានឆ្ងាញ់តែមាត់យើងណាចឹងនឹកដល់គាត់ផងហើយបើមិនដឹងហុចតាមណាបានប្រពុតថាតេខណងអនុបតិសតិតេខណងអនុបតិសាមិតលយើងម្ចាស់បននឹងអ្នកធ្វើផ្ទាល់ចឹងម្ចាស់បនចូលប្រគិនខ្លួនឯងម្ចាស់បនអ្នកឧទ្ទិសខ្លួនឯង
អាចារ្យគាត់ថាទេថាតាមអាចារ្យផងពេលអាចារ្យវេអីបើយើងមិនចេះឧទ្ទិសថាតាមអាចារ្យទៅហើយមានប៉ុនខ្លះថាតាអាចារ្យនឹងនិយាយៗកូនចៅម្ចាស់ប៉ុនអង្គុយឲ្យតែថ្មឹងសម្លឹងតាកាមេរ៉ាហើយបើអញ្ចឹងទៅញោមញិតពុទ្ធបរិស័ទថាធ្វើអីវេធ្វើអីគេវេនឹងគេឲ្យកូនចៅថាតាមនឹងហើយបើយើងអត់ថាផងសមាទានសិលក៏មិនសមាទានសមាទានធ្វើម៉េចបើយប់នឹងដាច់វិញដែរហើយវាមិនទាន់ដាច់ភ្លាមមែនណាសមាទានហើយនៅស្អាតបរិសុទ្ធចូលប្រគេនបានបន់ច្រើនម៉ែឪយើងក៏ត្រេកអរថាកូនមានសិលនឹងរួចចាកទុកហើយបើកូនអត់សិលមកកើតប្រែតដូចតាអញដែរខ្ជិលត្រេកអរហើយតែគាត់មិនត្រេកអរអត់បានហើយអង្គទី3អ្នកដែលស្លាប់នឹងគាត់មកទទួលហើយបើគាត់មិនដឹងទេទេវាគាត់ថ្វាយនិវេតយងទេវតាទាំងឡាយជួយដឹកនាំកុសលរាសីនឹងទៅប្រាប់ដល់គាត់អញ្ចឹងបានអាចារ្យនាំគ្នាសូត្រយ៉ាងកញ្ញីមនីយេទេវតាចុងក្រោយនឹងផ្ដាំផ្ញើតាមទេវតាទេវតាមានភ្នែកទិព្វជាតិនឹងទៅហៅទៅអញ្ជើញដូនតាមកកងទាំងនោះមកទទួលអត្ថមនុញ្ញផលបានហើយមិនមែនបានតែយើងទេណាញោមញោមញាតិទាំងអស់សត្វតែមានឪពុកម្ដាយដូនតាដូចគ្នាសុំឲ្យបានសម្រេចជីដូនជីតាមកកងចឹកចែសៅហៀទាអ៊ីពេកើដែលចែកឋានទៅខ្មោចមុនខ្មោចក្រោយ100ជាន់1000តម្រួតតាទុតយទួតតាលាយលាឲ្យគាត់ហៅគ្នាមកទទួលកសលផលបន់ក្នុងទីនេះជាពិសេសបងឧបាសិកាអត្តគិមបងណាហើយអមទទួលកសលផលបន់ក្នុងទីនេះលើពីនេះទៅទៀតថ្វាយប្រគិនប្រគុណម្ចាស់អតីតបច្ច័យអតិកាវត្តអាចារ្យគណៈកម្មការវត្តដែលបាក់បែកចែកឋានទៅសូមឲ្យបានអត្ថមនុញ្ញផលកសលផលបន់ក្នុងទីនេះទាំងអស់គ្នាហើយចំណែកពុទ្ធបរិស័ទទាំងអស់ប្រគុណម្ចាស់គ្រប់ព្រះអង្គសូមឲ្យមានសុខភាពល្អកុំឲ្យមានជំងឺអពាតបៀតបៀនមានសតិបញ្ញាថ្លាប្រធីញោមញិតពុទ្ធបរិស័ទទាំងឡាយសូមឲ្យរទទួលទានមានបានកើតកាលវាលគុំសុខសប្បាយក្នុងពុទ្ធសាសនារហូតតទៅអ្នកជើងច្រានជើងឆ្នាំងជួយតបជួយតែងជួយចាត់ជួយសែងជួយចាត់ចែងលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេញចិត្តបលែផ្លែឈើជួយដាំជួយស្លោជួយស្លុកបងប្រហុកបងអំបិលបងប៊ីចេងទាំងចាស់ទាំងក្មេងជីវវិជ្ជាចាក់អ្នកខ្វល់ខ្វាយរត់ទុកបំរើភ្ញៀវបំរើប្រសងអ្នករៀបចំទានធូបបាយសីបរិយមលូស្លាអាសនៈថ្វាយប្រសងអាសនៈទទួលភ្ញៀវសូមឲ្យបានសម្រេចប្រយោជន៍ដូចសេចក្តីប្រាថ្នាប្រាថ្នាយ៉ាងណាសូមឲ្យបានអ្នកដែលមកចូលចាប់មគ្គផលសូមបិញអង្គមួយចានលុយ100មរៀលមកកាក់ម៉ាស៊ីន12000 20000បាយមួយវែកសណ្ដែកមួយកួរស្លាមួយចំណិតមលូមួយសន្លឹកទឹកមួយត្រឡោកទៅផ្ទះបាត់ហើយក្តីនៅក្នុងទីនេះក្តីប្រាថ្នាប្រយោជន៍ណាពរណាសូមឲ្យបានសម្រេចគ្រប់គ្រប់គ្នាកំបីអខានឡើយដន្ត្រីពិនពិតនិតកងស្គរត្រយបៃឈ្មោះខំអ្នកដេញអ្នកដំអ្នកប្រគំអ្នកផ្លំអ្នកកោតអ្នកថតរូបអ្នកថតវីដេអូអ្នកមេក្រូអ្នកកាមេរ៉ាអ្នកតុកការអ្នករោងការអ្នកកៅអីអាចារ្យដូនជីពុទ្ធបរិស័ទទាំងអស់អ្នកដែលមានម៉ូតូសក្លូឡង់តាសាវ៉ាសុយសគីកាមរីតូយតាលិចស៊ីយិនជំនីជាចំនួនជួនចំណេញថ្ងៃនេះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងអ្នកអុចកំជ្រួចរៀបចំចាត់ចែងក្នុងកម្មវិធីបុណ្យទាំងមូលសហការជាមួយអាចារ្យគណៈកម្មការពុទ្ធបរិស័ទទាំងអស់ប្រាថ្នាប្រយោជន៍ណាពរណាសូមឲ្យបានសម្រេចជួបតែនឹងព្រះប្រទះតែនឹងធម៌ជួបតែអ្នកល្អជួបតែសប្បុរសបើមានកូនសត្វតកូនល្អប្រកបដោយកលងធម៌ចាប់ជាតិនេះតទៅមុខលែងឲ្យវិញវាន់ភ័ន្តច្រឡំកំណត់ទៅនរកប្រែតវេរឆានរកាយអបាយ4នាំខ្លួនឲ្យវងវែងវល់វល់ក្នុងវាលវត្តសង្សារទៀតហើយនឹងរួចចាក់ទុកដើរតាមស្នាមព្រះយកលបាទរួចចាក់ទុកដល់ព្រះនិព្វានដោយសេចក្តីប្រាថ្នាទាំងអស់គ្នា